បាទសូមស្វាគមន៍ទាំងអស់គ្នាបងប្អូនដែលកំពុងតាមដានទស្សនាតាមពេកទូរទស្សន៍សម្លេងអ្នកស្កាខ្មែរក៏ដូចជាតាមបណ្ដាញ YouTube ផងដែរសូមស្វាគមន៍ទាំងអស់គ្នាហើយ ເພິ່ງຕູ້ຕຸສໍາເລງນະສະການຄະໄໝອໍາຕະຊີບັນຕໍບັນຕໍໄດ້ສາເພິ່ງຕູ້ຕຸສໍາເລງນະສະການຄະໄໝອໍາຕະນີ້ຄືເຈິງລັກສາໂກລດາວປະຊັງນຶງຈົນປະດາຍການຮຸນແຊນປະຊັງນຶງຕະໂກລຮຸນຊິພິເສດຈົນກະບັດຈິດຮຸນແຊນບາຕະໂກລຮຸນກະບັດຈິດນີ້ເຈິງໃນແຕ່ປະຊັງບາດັ່ງນີ້ໃຫ້ເກພຽຍາມເກພຽຍາມຣີພອດເຕີກົມຮຸນ Facebook បាទគេមិនគិតរឿងអ្នកមានអ្នកបកប្រែប្រមាណគេបកប្រែទៅក្រុមហ៊ុន ប្រាប់ទៅវាទៅអាតកូលហ៊ុននឹងបោះប្រែទៅវាទៅថាឲ្យបិទពេកនេះបិទពេកនោះគឺវាបិទតែបាទគឺវាបានលុយគឺវាបិទតែវាអត់មានខ្វល់ទេប្រព័ន្ធវាហោស៊ីក្រុមហ៊ុន ក្រុមបិទ Facebook អ្នកប្រឆាំងបិទ Facebook អ្នកដែលជេវាតកូលហ៊ុនអីហ្នឹងណាបាទសម្ដេចបីសាចេះនឹងក្រុមការងារដែលលេអុយអីហ្នឹងគាត់ផ្សាយទៅវាខឹងបាទវាខឹងនឹងតកូលហ៊ុនហ្នឹងអាតកូលហ៊ុនហ្នឹងវាខឹងអញ្ចឹងវាឲ្យគេបិទតែវាឲ្យគេបិទបាទប៉ុន្តែបិទមិនអស់ទេបិទបើកយើងបិទយើងបើកឲ្យបងប្អូននៅតែចូលរួមតាមដានទស្សនា ពីពេកមួយទៅពេកមួយនៅតែចំនួនច្រើនដដែលទេយើងអត់នេះទេបាទហ្នឹងហើយបាទស្វាគមន៍បងប្អូនទាំងអស់គ្នាសាឡុនឈិតរ៉ូសាឆេងឌៀងហ៊ូបាទនីសេងបាទបងសួរអ្នកមីងសៅលីមួងបាទជំរាបសួរទាំងអស់គ្នាសាណាម៉ៅបាទសាណាម៉ៅហើយវត្តអំពិលបាយបាទវត្តអំពិលបាយ Hello everyone បាទ នៅបងប្អូននៅក្នុងប្រទេសកម្ពុជាម៉ោង អាមេរិកកាំងនឹងរស់នៅបាទហើយគេអរគុណនឹងបុននឹងគឺបុនគេធ្វើបុនតេងជីវិងនឹងគឺមានមន់តឺគីគេមានបលែគេមានស្អីស្អីផ្សេងផ្សេងទៅតាមទំនៀមទម្លាប់ប្រពៃណីរបស់ជនជាតិអាមេរិកពីដបូម៉ៅនៃការទៀមទាតស៊ូរំដោះបានទឹកដីផ្ដល់មកឲ្យយើងរស់នៅជាពិសេសពួកយើងខ្ញុំបានមករស់នៅដល់សហរដ្ឋអាមេរិកនេះក៏បានចូលរួមពិធីបុននឹងដែរ បាទឥឡូវហ្នឹងយើងបន្តមកនិយាយរឿង Bà chiên liên cơ thàn niên khó mong tớp tài phẩm bấy đọc nế tí bật bà Nói kháng Canada bà Canada khóc nế mà mong bà chẳng bà Bông ngoan xã mạng bà chẳng biếp xua bà Vì bà tế bà răng phong này bà tế bà răng Cứ mình toàn giúp đi bà mình toàn giúp đi bà răng
ប្រហែលជាម៉ោងរសៀលអីបាទនៅខាងប្រាំងបាទហ្នឹងហើយបងប្អូនប្រធានបទថ្ងៃនេះខ្ញុំដាក់ថាតកូលហ៊ុនហ្នឹងកំពុងតែខ្សែកំពុងតែឯកោនិងខ្សែធុនប្រធានបទដែលខ្ញុំដាក់នៅក្នុងថ្ងៃនេះណាបាទគឺតកូលហ៊ុនហ្នឹងកំពុងតែឯកោនិងខ្សែធុនមានន័យថាឯកោហ្នឹងគឺវាអត់មានបាទគេរាប់អានឯកោហ្នឹងវានៅតែលតោលវាគ្មានប្រទេសណាគេគ្រប់គ្រងគេផ្ដល់ជំនួយអីអាហ្នឹងឯកោបាទឯកោហ្នឹងគឺថាវានៅម្នាក់ឯងវាបាទណាបាទឯកោហ្នឹងវាអស់ហើយអស់អស់មានញាតអស់មានប្រទេសណាគេរាប់អានរាប់រកអីទៀតហើយណាដោយសារតកូលហ៊ុនហ្នឹងបាទហើយខ្សែធុនហ្នឹងគឺវាអត់មានលុយណាខ្សែធុនហ្នឹងមានអត់មានលុយវាបោះលុយរហូតទៅដល់ជាង1000លានដុល្លារអញ្ចឹងមានន័យថាវាអត់មានលុយទេណាអានេះអត់មានលុយវាបោះពុំលុយវាហួសចិត្តហ្មងបងប្អូនណាគេមិនដែលធ្វើដឹកនាំប្រទេសជាតិអញ្ចឹងទេអានេះដឹកនាំប្រទេសជាតិដូចលេងសើចអញ្ចឹងអត់មានលុយបោះពុំលុយវាមិនដែលមានមកពិភពលោកហ្នឹងវាមិនដែលមានទេណែនៅប្រទេសបារាំងម៉ោង 5:12 នាទីបាទនៅប្រទេសបារាំងបាទម៉ោង5ល្ងាចបាទកាលណាបោះពុំលុយអញ្ចឹងវាធ្វើឲ្យអតិផរណាបាទគឺប្រាក់រៀលហ្នឹងវាចុះថ្លៃវាអត់តម្លៃបាទកាលណាបោះលុយអញ្ចឹងមានន័យថាជាហានិភ័យហើយវាជាគ្រោះអាសន្នមួយសេដ្ឋកិច្ចហ្នឹងគឺវាដុនដាបមែនតើហើយប្រទេសដែលបោះពុំលុយខ្លួនឯងហ្នឹងគឺច្រើនថាចិត្តដល់ថ្ងៃអនសាណាវាដួលរលំវាអស់ហើយបោះពុំលុយអានេះអត់លុយចាយបោះពុំលុយងប់ហើយមិនដែលមានពិភពលោកមិនដែលមានទេបងប្អូនអើយអត់លុយចាយអត់មានលុយបើកប្រាក់ខែបោះពុំលុយគេបាត់អស់ហើយមានណាគេឲ្យទៀតដែលបាទភាវិហារបាទសុខសบายទេបាទតែគេបាត់អស់ហើយចិនវាលែងជួយហើយបាទចិនវាលែងជួយឃើញខ្ចីដង្ហើមអីណាឈប់ខ្ចីដង្ហើមគេដកឥឡូវហ្នឹងដកបានអីខ្លះហើយឈប់ខ្ចីដង្ហើមគេដកហ្នឹងគេអួតគេណាបាទថាគេថាសក់ខ្មែរហ្នឹងលែងពឹងដង្ហើមគេដកទៀតហើយឥឡូវលែងពឹងដង្ហើមដកហ្នឹងបានអីដកអាប្រេជីហ្វូណននោះក៏ស្ពៃដែរប្រេជីហ្វូណននោះបាទនេះអាប្រេជីហ្វូណននោះក៏ទៅមុខមនុយទៅក្រោយមួយបាទវាអត់លុយជីកណា1700លានដុល្លារបាទ1700លានដុល្លារចិនវាមិនមែនធ្លើយកមកលុយរបស់ចោលទេវាដឹងថាលុយហ្នឹងយកមកគឺមិនដូចទេយកមកបោះចោលវាមានគិតវាមានបានផលប្រយោជន៍អីភឿងនឹងវិញណាអញ្ចឹងវាដកខ្លួនចេញបាទដកខ្លួនចេញទៅអានេះគឺតែលតោលមែនតែនបាទចិនមិនត្រឹមតែមកវិនិយោគទុនអីទៀតទេឥឡូវហ្នឹងគឺវាអស់ហើយបាទវាឈប់វិនិយោគឈប់អីហើយណាណាវាឈប់ហើយហើយវាឈប់ក៏ឈប់ឲ្យលុយទៅតកូលហ៊ុននឹងតទៅទៀតដែរអញ្ចឹងវាអស់ហើយចិនក៏លែងជួយដែលសហគមន៍អន្តរជាតិក៏លែងជួយអញ្ចឹងមានអីទៀតអាប្រទេសរាល់ថ្ងៃនេះអាតកូលហ៊ុនហ្នឹងមានអីទៀតវាអស់ហើយវាខ្សែធុនហើយបាទរ៉េនប៉ែនជំរាបសួរបាទបងហៀលយូក៏ថារបបហ៊ុនតោងពងតកូលថាក់ស៊ីនបាទឥឡូវហ្នឹងវាអស់អាបងអូនអាបងធរមួយមីងអំឡាំងនោះឥឡូវវាមកតោងថាក់ស៊ីនបាទអាហ្នឹងទៅណាអាលីគេនឹងបងប្អូនអាណាទៅអាណាចាប់ដៃជាមួយហ៊ុនសែនអាណារកស៊ីជាមួយហ៊ុនសែនអាណាចូលដៃជាមួយហ៊ុនសែនគឺអាលីគឺចាប់ប៉ះត្រង់ណាអាលួយត្រង់នឹងចាប់ត្រង់ណាស្អុយត្រង់ណាអាមីងអ៊ំលៀងនេះបងធေါ်បងអូនធေါ်ណេះឥឡូវមានអីត្រូវ ICC ចេញដីកាចាប់ទៀតណេះមីងអ៊ំលៀងមេរដ្ឋបហាយោធាភូមិណាអាមីងអំឡាំងហ្នឹងគឺ ICC ចេញតិការចាប់ខ្លួនហើយណែចេញតិការចាប់ខ្លួនហើយ ICC ចេញហើយណែឲ្យទៅចាប់ដៃអាមីងអំឡាំងឥឡូវមីងអំឡាំងស្អុយណែជាមួយអាអីប្រយុទ្ធច័ន្ទឧចានោះ
bong pho on pho cái đây lia à bị chết à bị chết cha nuôi cha mua nữa à lua à lia mua tiệt nè lời nói thạ xin mua tiệt ơi ta thạ xin mua tiệt tới cứ từ cô hôn nâng mua tiệt cả tới đây miền thì anh nâng chắp thoáng na à lia thoáng nâng à lui thoáng nâng ấy bộ nè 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 à bộ lụa cá ba nâng lụa cá ba lời từ cô hôn mà cứ à lui thằng ơ hả lia thằng ơ soi vậy thằng ơ nè nè à đẻ lụa cá ba lụa ấy oi hôn xe nâng soi vậy thằng ơ hả lui thằng ơ mà mà văn xã nâng cơ tha qua tự đo bà liên dân hó nở xìm riếp châm sman tại cho khó sọc mai mà văn xã bà liên dân hó nở xìm riếp rồi nè và sát chiếp rồi mà văn xã mà tự đo dọc không máy nè bà liên nông bà liên bỏ chân bà liên ca chùm đoan bà răng bỏ bà răng nếu bà răng cổ rộng nế với sọc chất ọt rô xì cho mỗi bà răng bê tà rô xì cho mỗi chân nế à lời nâng à bà liên dân hoa nó xìm bà liếp nâng khởi nhé sẵn ngặt khi miền phiêu tê sẽ cho khi miền ấy ná mau tê bà nế khi miền mau tê bong xe nhạc cho miệp xua phong happy thanksgiving bà ôn nà thọt rụp và chấm biệt xua và mà lên đi và chấm biệt xua vì bất tài bằng sầm bát tâm chấm biệt xua và ngặt nơi bà liên dân hoa nơi xiêm riệp nó ngặt cứ ở miền phía tây sài gòn á hay bà liên dân hoa mũi tiết kịp bao nơi bà tôm sa cô nơi khai cọc con mũi tiết có ấp đầm lá cai đấy bà bố nữa thì thà kia nâng đầm lá cai nơi khai bầm bay khai bầm buồn nó ngả lời nó cứ spay nó biết bao từ ấy bao miền này na cái mau chế thật phơ từ ắt đăng tư thập bon ấy chế thật bậc cao bậc liên chuyên hoa ni bậc liên chuyên hoa nu vận tai à mấy đắc nom nâng vía cùng rụ trao mà siết vì ắt miên ni chăng này na cái mà lên sọc mai mai chia cả lại anh đây bậc cao cả lại anh cường nhiên cả lại anh mặc xa cả lại anh chạp chùm đất mà nu xem na cái mà sọc mai nè sai pin bị phô lô khơi để na cái hiền máu tiệt mình men tu là tu sầm lên nè các máy sai thế mình men tu sầm lên nè các máy âm tạp sai thế cứ kết đăng anh ta chết kết đăng cho ba na ba chập chùm rất chôn chết kê pi bật tép xem tới chở nó họp quan nè nó chập chùm rất nè chẳng nhà na cái tờ tiền nhiều tờ cho ra tờ tiền bạch thơ tê tu bay bà liên dân hoa nâng cà la mi bà đôi cả đôi từ đó thằng bà liên dân hoa nâng cứ nè free cục sao bẹp giang có kê mình tờ đai miền là na cái mau tê bà mê đặc nom nâng vị cái vị cuốt vị trâu mà xiết bẹp đi ni à ni mà mẹ ni tê à mê đặc nom chấm cuốt ni miền dân tờ xa miền vị thi xa ấy tê miền bà nè chẳng ở miền tây miền nhiều tây cho na mau tê bà hay à bà liên chôn ho nơi khai cả đá nơi cả đá sừng nắng đấy cái bông ở thơ nó tha thở sầm phô đấy ấy phô à lớn cứ ắt ắt tranh tới cuối tê ở với keng keng từng ó bà miền miền đà na kia mau tê miền đà na kia mau mau lên sọc mai tê tê bị ó hơi đấy đằng này chẳng vì ai cao hơi à tơ cầu hôn đi bà tơ cầu hôn đi bà vì ai cao nó lơ bị phục lô khai nế hay có việc xài thuần tiết vì ọt miền lùi ấy tê vì ọt miền lùi ấy tê lùi ở ngay để việc ban để việc nó xa nâng cứ lùi để việc không kiếp vì bà chưa bỏ rốt vì lùi vì kiếp bị ọc nhà tê lùi để việc ban trái trên đi răn rạp hiệp sập thằng ngày nế nế bỏ nế vì ọt ban màu bị nà tê cứ lùi để việc trả cho cường nhiên mà lùi để việc trả cho cường nhiên vì lụa nâng phần lật cái đường nhiên cứ lùi nâng bàn mọc mọc tốt ra thạp và sắp ngay nâng mà lùi ấy nè hay lùi bàn bị ca chạp chùm rất mà nữ dù lùi xây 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 nơi bật to nơi nơi chạp tiết á mẹn ở toàn chốc tê tụ bây chứ kê tụ bây chứ về thà về bàn bật ấy cái đó có ở tê nế à chạp chùm rất mà nữ tam nên nâng bà mà khang mà nữ chập chùm rất mà nữ ai nâng nấy nâng là bay online là bay xây xây nâng về rồi ban đời xa rương nâng tê bà vì ở miền ấy tê bà chẳng
bà mình mình tệ dưng dưng tốt chân tới bọn con đầm bay ở bên chiều vừa rồi quạt quạt đào ní qua quạt bà đòi bà dưng dưng ní tệ tốt ở nhà tôi coi hôn nông việc đào thì bị chọc bảo viên chân mà bà nè bà cứ tha tôi tập về vì ở group shop bên tới việc đào miền ấy tiệt vì ở miền ấy tiệt thì bà chẳng bị chia chun về nông cứ quạt đào về luôn quạt đây tụi bây dương thà này dây thà ở cọt cầu la ưng ở cọt ấy thôi cả này ấy cứ thà cọt mình toàn đây bà vì mình toàn đào tầm nã cao đào đào pe tầm nã cao cứ thà bạch dương rồi nhỉ nè đào pe đào đào pe tầm nã cao bạch dương không này dây ao bây giờ bớt nhẹ lực ấy thế cứ đào pe lắm cứ tự anh cọt cọt cầu khuôn cọt tay mà đòn mà bạch dương chụp luôn đi bà đập bê to lại bê lõi hỏi bê ọt ấy bà chụp bẹ kia thì nia kia chụp bẹ ấy chôm tư hẳn miền lôi xong ấy hẳn nó cứ đo bê luôn á cứ cọt cọc là ứng luôn cọt ấy bà mình bạch dâm dương chụp đôi cọt cọt tê bà nâng ngày xâm bạch tâm của thà bật tê khám máy thơ lọp chi tì gần lại lõ sọt sát xâm rạp tê sẽ cho tại mộc nẹ đặc nóm khám miền xâm mạch hiếp บ้านขมิ้นเตสิจอบ่าคือโดรัฐมนตรีกระทรวงเตสิจอนะโดปีกอนสกอานนั่งบ่าเนี่ยจังรัฐมนตรีอ๋อนั่งสอบปูเวียสระปะปูเวียตั้งอ๋อรัฐมนตรีกอนสกอานนั่งชั่วโมงไอ้อะสกสกไอ้เก๋สกปัญญาไอ้เก๋รัฐมนตรีมวยแต่เก็บตัวมาโดนะบ่าก่อนสกอานคือโดจังปีรัฐมนตรีกระทรวงเตสิจอนั่งไงđã rót một tray máu bị na tiết cò tơ mình nuôi đây ấy do à hôn mình ni do à hôn mình đứt do hôn sai nhưng mà đắc nom cả xuống tê sẽ cho nó có tê sẽ cho nó nơi tập ăn năng ấy vì ắt ắt miền phiêu ắt miền na cái máu tê nè đã nẹt na máu đắc nom mà cả xuống tê sẽ cho nó có tơ mình nuôi tay to tại đồ ta cô hôn nâng tay mà đong đồ à pu nâng trao tay mà đong bàn cái máu nè bàn cái máu sọc mai bàn cái máu lên bàn cái máuวิ่งยกตุนมาหน้าตะโกนดังดักน้อมขึ้นไปในนาเกมเอาตีมาเนี่ยมาตะโกนฮุนไซน์นั่งตะโกนกบฏเชียร์นั่งเบียร์ขึ้นไปในนาเกมเอาตีมาเบียร์ขึ้นไปจากโควิดไซน์ในขนมกาอาบิบวัดประเทศเชียร์ไอเอตีมามิเชลลี่ก็ท่าบงซัวสำหรับเซรัตนาสำหรับใบไซโปรแอนสำหรับสำหรับดัลเลอยบ่านั่งไงบอกก่อนบ่าปุกกอดสายเฉียงรอทั้งไงให้ปียุบมันก็สำหรับใบสายก็กอดสายได้บนแสงชีวิ้งนะบ่านั่งไงแก้วมันนี่ปัจจุบันนี้ดำใบดาวพลันได้ปวดรถขมายบ่มซักบ่าจีรังตันเละกับไปเชื้อบังตะเลซับหันห้อยคลอยซาอ๋อไตรละบ่าnâng ngày được cây mình đi gọt bàn lực là ứng chứng cứ tha vì ở miền ấy tế hoặc ngày ní vì đã lọn đầy bị chia bỏ rốt hay bồm sạch hả bồm sạch nâng cứ tích tì ơi bạc trang tà lê bạc ấy tích tì ơi bà cặp bì chư nế bằng tà lê sạp nó khuyên trầy khuyên ấy tế rì nghĩa rẻ ơi bà chùm rốt trầy đại ai chân châm khám ai bàn mà bà tế chùm bằng tà lê sạp á bàแล้วนั่งเรียนเรียกอขมิ้นไตรขมิ้นไอเทียบบ่าผู้วีบอมพลายติ๊กตีอ้อยบ่าจีบเสะยวนนั่งคือวีเพื่อในศาสตร์ข้อฉบับนะบ่าโอ้มันโอ้ยังกาเลยไอ้นั่งคือท่าบอมพลายติ๊กบอมพลายตีให้บ่านั่งขยมอ่านคำมันบอมปอนยื่นได้โจรมตามด่านทุสนาในตีนี้คือบ่าเชียงกองสุสได้ปอนเชียงกองเท่าไหร่บ่าบองเฮียยูก็ท่าหล่อกเฮงท่าสวดลวดตำไลกบาลปีรอยเวียเธอชูบสำดักผองเจ้าคนแสนวิหายนึกเหี่ยมเย็นตื่นเตะเหี่ยมเหมือนนี่เตะบองเวียอัดตำไลไอตีเวียลวดเท่าเท่ายังเวียสกจัดนึกนี่เวียอัดตื่นวิอัตเตอร์เตวิอัตเตอร์ทวายมงคลเตวิสกจัดตัวลอยหุ่นแสนให้เป็นนักแก้วประเทศนี่มาอันนั้นมันนึกมวยจุ่มนวลนะมาแบบเกี่ยวกับเจงไทยยุนฮอเจงไอเอาอย่างอัดเมียนเต
វាអត់មានលុយទិញសវត្ថិកម្មហោះទៅគេអញ្ចឹងណាបាទហ្នឹងហើយបងហេយូគាត់ខ្ញុំអានខមមិនបងហេយូណាបាទវាអត់តម្លៃអីទេបងបងអើយបាទវាឈួតមែនតើណាបងប្អូនមួយចំនួននៅសហរដ្ឋអាមេរិកនេះដែលវាទៅលក់ក្បាលឲ្យហ៊ុនសែននៅក្នុងដំណាក់កាលនេះប្រទេសជាតិយើងកំពុងតែលិចលង់កំពុងតែអន្តរាយពេលហ្នឹងវាឈួតមែនតើណាមិនដឹងវាយកស្អីទៅគិតទេណាវាអត់មានអីគិតសោះបាទណាយើងបាត់កោះត្រល់បាត់កោះគុតបាត់ស្អីស្អី4ខេត្តណាណាបាត់ច្រើនណាប្រៃឈើបឹងទន្លេសាបអីសួរវាលក់ក្បាលវាទៅជួយអីបានមកវិញវាទៅបានអីមកវិញទៅបានអេបាទវាខំទៅនឹងវាទៅជួយវាទៅនឹងវាបានអីមកវិញបាទប្រទេសជាតិកំពុងដំដាបប៉ុណ្ណឹងហើយនេះវាអត់មានកិត្តសរនេះអត់មានខួរក្បាលអីសោះបាទនេះពួកលក់ក្បាលឲ្យហ៊ុនសែនមួយចំនួននេះថ្មីថ្មីនេះវាចេញបន្តបន្តទៅទៀតបាទអានេះវាលហេមលហាមែនតើណាវាសុកចិត្តឲ្យគេជេរវាអត់គិតណាបាទអាហ្នឹងគឺវាអត់មានតម្លៃអីទេបងប្អូនណាកុំទៅខ្វល់ជាមួយពួកវាអីហ្នឹងណាបាទពួកដែលលក់ក្បាលឲ្យហ៊ុនសែនពួកអីហ្នឹងបាទអឺមកវណ្ណសកថា2025ខ្មែរយើងឈប់ក្រហើយបាទកុំតែជឿវាបងមកវណ្ណសកវាចេតនានិយាយបោកយើងហ្នឹងទេបាទ2025ខ្មែរឈប់ក្រអីបើឥឡូវហ្នឹងគឺកាន់តែដុនដាបទៅកាន់តែលំបាកទៅលំបាកទៅហើយហ្នឹងបាទមានតែចាប់ពី2025ទៅខ្មែរយើងធ្លាក់ទៅក្នុងភាពក្រីក្របាទបានត្រឹមត្រូវវាអត់មានអីរឿងថាទៅជាប្រទេសអ្នកមានប្រទេសអីកើតទេវាយកអីមកវាស់តែថាប្រទេសខ្មែរមាននោះបាទបើអត់មានវិនិយោគទុនអត់មានស្អីណាអញ្ចឹងវាមានអីមកវាស់ថាខ្មែរនឹងមានវាអត់មានមានតែបាត់ទៅបាត់ទៅមានតែអស់ទៅអស់ទៅ2025ហ្នឹងមិនដឹងថាបាត់កោះកុងទៀតឬមួយក៏បាត់កំពង់សោមទៅទៀតឬមួយក៏បាត់សៀមរាបទៅទៀតអាហ្នឹងវាបានវាត្រឹមត្រូវវាអត់មានរឿងថា2025ហ្នឹងគឺខ្មែរមានខ្មែរជប់ក្រជប់អីទេអត់មានទេបាទនេះពួកវាទេប៉ពួកវានឹងចេះតែនេះទេវាចេះតែថាទៅបាទជាងកង់គាត់ថាកោះគុតហ៊ុនសែនកាត់ទៅឲ្យថៃតាំងពីឆ្នាំ2001បាទនេះប្រយោងតាម MOU បាទហ្នឹងហើយតាំងពីឆ្នាំ2001នោះពេល M តាំងពី MOU អីអាណារឿងបាទតំបន់ត្រួតស៊ីគ្នា MOU អីតាមពិតវាកាត់ឲ្យហ៊ុនសែនកាត់ឲ្យហ៊ុនសែនកាត់ឲ្យតកូលថាក់ស៊ីនហ្នឹងតាំងពីឆ្នាំ2001មកម្ល៉េះបាទតំបន់ត្រួតស៊ីគ្នាអីអីហ្នឹងណាអញ្ចឹងវាអត់ខ្វល់ទេដើម្បីឲ្យបានលុយទុបអំណាចតកូលហ៊ុនហ្នឹងគឺវាអត់មានខ្វល់រឿងកន្លែងណាដែលសម្រាប់ប្រជាជនប្រទេសជាតិយើងទេគឺថាវាកាត់ជ្រៀកប្រទេសយើងលក់ស្រេចទាំងចិត្តវាបងប្អូនណាបាទវាចង់កាត់កោះវាចង់កាត់អីអីស្អីស្រេចទៅវាអត់មានខ្វល់ទេវាអត់មានខ្វល់រឿងច្បាប់មិនច្បាប់ខ្វល់អីទេវាអត់នេះទេដើម្បីធ្វើម៉េចទប់ទល់អំណាចវាឲ្យតកូលវាដឹកនាំបន្តទៀតប៉ុន្តែវាត្រូវតែដល់ពេលហើយវាត្រូវតែដល់ពេលហើយណាវាអត់មានអីណាអមតៈទេណាអារបបផ្ដាច់ការនេះអត់មានពេលណាថាតែអមតៈទេណាអញ្ចឹងគឺវាថ្មីថ្មីនេះគឺអាមីងអំលៀងនោះគឺត្រូវមួយហើយ ICC មួយហើយអញ្ចឹងបន្តមកទៀតគ្មានអ្នកណាក្រៅពីហ៊ុនសែនទេណាបើតែបើចេញដីកាចាប់ហ៊ុនសែនចាប់តន់ហ៊ុនសែននៅរស់ហ្នឹងហើយឥឡូវនឹងឃើញដណ្ដាប់មែនតើហើយឃើញត្រិតតត្រោតត្រោមមែនតើហើយបន្ទាប់គេចេញដីកាចាប់មីងអំលៀងមក ICC ចាប់មីងអំលៀង ICC ចាប់ពូទីន ICC ចាប់ណេនតាន់យ៉ាហ៊ូអ៊ីស្រាអែលនេះគឺថា3បន្តគ្នាឥឡូវគឺចុងក្រោយនឹងមានតែចាប់ហ៊ុនសែន ICC បើចាប់តន់ហ៊ុនសែននៅរស់បាទចាប់យកទៅកាត់ទោសបាទយកតន់នៅរស់បាទព្រោះឥឡូវនឹងឃើញត្រោមមែនតើហើយបាទ
nâng ấy vì thử ta đo bê lại bà nế vì ọt miền ấy ám ở trạng tê ấy là ní rương xạ cùng ở rộp ní có kì cổ bông tài đặt toàn là cam và to tiết đấy cái sở rơ rương bà sở rương EBA và to tiết đấy phải chỉ cái trời bất ở rừng môi cổ cái trời lúc cho đằng strong EBA để phải sắp bị rối nè bởi sân chìa mình đọc lên nhạc tôm này vô bài nhạc tôm này ra ngó tế cứ xạ cùng ở rộp kê nâng bất anh cũng phun EBA nâng tăng strong này và anh ấy cứ cái đạt sống biết tới ấy và nếu bởi bởi này anh mình đọc lên nhạc tôm này vô bài nhạc tôm này ra tăng ngó tế cứ thả kê nâng đạt toàn là căm cứ kê nâng bất cả anh cũng phun tăng strong này và cứ nó cứ thay nâng và phục bỏ mình thay nâng và cứ bỏ ôn cho tới tạm đán là phê lục bà thiên sẽ đi xong ràng xí cứ gọt phô chọp ra hốt bà đâm nâng thamay bà bọn hiệu dư có tha bì bọn phê bàm bà tế khmai miền dươn đi ai khmai chậm nạ sọc ọ bà bà miền dươn nâng miền dươn nâng chưa bà ai bì bọn phê bàm bì bọn phê bàm nâng viên miền cùng rông bà chúng ta bị bọn phê bàm đã bị đạp hành ca tha nâng miên chân chết chân một rút nơi khăn ông bà tế Campuchia nâng rồi hốt ở đó mà phê bàm liên nhé nó và đây là cổng rông ca bị bay chúng ta muốn đã hành ca dụt ở xa bỏ kế và hành ca dụt ở xa cái thả chúng ta bị bọn phê bàm nâng cứ tha nâng miên chân chết chân một rút nơi khăn ông bà tế Campuchia nhưng mà phê bàm liên nhé đây hành ca kể đại tranh ấy nè bà nè bà chẳng chân chẳng dúa nữa mà pay pram liên nè nè chẳng cứ thà bỏ máu nó cứ pin ngay ở hai sọc mai dương cứ bà pay pram liên nè cứ bia máu rồi nó pin chẳng mai dương miền này chậm nã sọc năng anh bà nè bà bà xuất đây từng ở kia bom phun từng ở kia bà trong sai thằng ngày đi về bòn từ nâng tiền bọt từ cầu hôn ai update thay bòn miền thay phòng đá ai chỉ biết chăng sai phê chăng chuẩn bị chun từ đó bom phun thà phê tìm mùi dương cứ thà bạn bằng tầm lại cao vào vậy nhé phê đại kỳ bật rồi giờ về chết pi sập đá cái lon tới là dương tầm lại cao vào vậy nhé bom phun á và cứ là dương cổng đẹp sai dạ là bóng đấy ai miền bom phổi dương cổng châu rùm tạm đan tu sơn na được phê nâng cứ học sơ bay nhẹ đây và phê phê chả dương á nè và ai bị YouTube chặt sập nhẹ phong đây để cổng tạm đan tu sơn na phong đây và chẳng bom phổi cổng tu sơn na sập rồi sam sập bồn nhẹ nâng không cáp sai hoặc chậm nâng không tên đi và bẹ bòn tới đường bờ thiên là bớt cứ thà từ cầu hôn cổng ai cáo hay nâng sai thuần bà dân mơ khơi bài này tại mà đó cứ bị ọt miền ấy tê bà ai dân khơi nè bà dân khơi bà tất cả cái thơ cảm bị thi ấy nơi sọc mai nè bà cảm bị thi đài cái thơ tới thamay nâng miền bà tê môi chùm luôn cái màu bóng bẹ mẹ đai ấy ở hồn sen này mẹ đai mẹ đầy bị phục lộc sẵn địch hiệp xây xây nè nâng còn là chìa một show bài mùi đi tê bảo prác tê vì ọt miền ấy chìa ca bật tê nâng cái kia riêng chóm vì mình bèn chìa sẵn sật ấy chìa lạc nạ ọn đại chìa đầy tê nâng cứ sật tê phụ đại riêng chóm bảo làm bầy lực tầm cao ngả tê cô nâng ở việt miền chú mua ở cái khơi như tư bao ban đặc bom phổi nó không sọc máy thế vận tải bị phổi lố cái miền này na chạp ở rầm thế sân này sệt anh đã chết CIP CN này nè do hôn sen từ đòi mệt đai đòi ấy năng lực thực chất ấy vì ở miền hướng ấy từ hôn sen ấy chia thập ở nước ấy na sân để hiệp ấy na ở miền tây và anh cứ tha cứ cái article anh cứ tha về cho chất hơn chăng nè vì bao prap bây giờ bảo đoàn chẳng bị admin chỉ cà bật ấy tê nè và mẹ đại bông món soi nè bông mạ văn xạ và
ើញគេឲ្យណាថ្មីថ្មីហ្នឹងគឺគេទៅឲ្យនៅស្រុកខ្មែរពួកហ៊ុនសែនបិចេញទៅក្រៅលែងរួចហើយវាត្រុតត្រោមមែនតែនដើរទៅមុខទៅក្រោយត្រោតត្រោតមែនតែនហើយអញ្ចឹងគឺគេធ្វើគេមកធ្វើសន្និសិទហ្នឹងនៅក្នុងស្រុកខ្មែរអញ្ចឹងទៅវាចំណាយលុយទៅណាបាទចំណាយលុយទៅហៅគេមកបាទហើយអ្នកដែលអត់មានឈ្មោះល្បីល្បីនៅលើពិភពលោកហ្នឹងគឺចេះតែអ្នកណាដែលវាអាចទិញបានវាហៅមកហ្នឹងគឺថាចេះតែមកចូលរួមសន្និសិទហ្នឹងទៅវាមិនមែនរឿងនេះទេបាទសិតខ្លែងខ្លាយសិតតែបោកទាំងអស់បាទនិយាយចំគឺតកូលហ្នឹងវាអត់មានអីនេះទេវាបោកទាំងអស់ណាបាទឥឡូវខ្ញុំចង់ដាក់វីដេអូហ៊ុនសែនហ៊ុនម៉ាណែតបន្តិចបាទវិទ្យុផុសថ្មីថ្មីនឹងប្រហែលជា1ម៉ោង2ម៉ោងមុនហ្នឹងឯណាបាទវាអត់មាននិយាយអីរឿងប្រទេសជាតិអីអីវាទៅនិយាយឡប់ឡាយអញ្ចឹងហ្នឹងណាវាអានេះវាអូបាទបងប្អូនស្ដាប់មើលសុំតំណាងម្នាក់ពីរនាក់មួយមើលសួរតិចមើលបាទលោកគ្រូអ្នកគ្រូ12នាក់ហ៎អ្នកគ្រូមកពីណាអ្នកនៅនឹងស្រាប់ពីមុនមកពីណាបាទអានេះគេយកស្ទីចាសូមជម្រាបប្រសាសម្ដេចនេះខ្ញុំមានអូខេខោគេឋាននៅទីនេះផ្ទាល់តែម្ដងសម្ដេចចាមានផ្ទះមានអីនៅនឹងមកបាទខ្ញុំមានតាសម្ដេចមានហើយហើយមានកូសានៅនៅសម្ដេចនៅទេគេមកទៅសួរអញ្ចឹងលោកគ្រូម៉ាននេះឡានបាទអូមើលទៅដូចអ្នកគ្រូច្រើនជាងលោកគ្រូអ่ะអានេះវាប៉ិនបាទឥឡូវក្រុងទៅមុខនៅនឹងយូរទៀតទេអីបាទវាសម្ដែងដោយអាអើក្រខោវាអញ្ចឹងវាធ្វើស្ទីលអវេតកាមួយមួយវាយកអវេតកាយកមកលេងសើចអវេតកាយកមកអីអញ្ចឹងបាទប្រជាពិធដ្ឋសម្ដែងណែវានិយាយហៅលោកគ្រូអ្នកគ្រូមកហ្នឹងវាថាវាប្រងកម្រងផ្ដាល់ក្របខណ្ឌឲ្យពួកគាត់ប៉ុន្តែវាទៅសួរឌៀមដាមសួររឿងអត់ប្រយោជន៍និយាយចំទៅណាវេទិកាមួយមួយរបស់តកូលហ៊ុនហ្នឹងទាំងឪទាំងកូនវាយកអាវេទិកាហ្នឹងមកអត់មាននិយាយផ្សព្វផ្សាយឲ្យប្រជាពលរដ្ឋយើងបានយល់ដឹងអីស្អីផ្សេងផ្សេងពីបញ្ហាសេដ្ឋកិច្ចពីបញ្ហាប្រទេសជាតិឯងវាយកមកតែរឿងអត់បានការហ្នឹងយកមកសួរដេញដោលអារឿងគេហ៎អានេះរឿងស៊ីត្រៅណាបាទរឿងស៊ីត្រៅហ្នឹងវាយកមកដូចឪវាអញ្ចឹងសួរគេហ្នឹងមានប្តីមានអីអីនៅអីអីណាអូអានេះឥឡូវបានអានេះមួយទៀតមកនិយាយពីគេរៀនតាមគ្នាដូចដូចបាទសួរគេឡើងមានគ្រួសារមានអីនៅណាបាទស្ដាប់វាតទៅទៀតចាសម្ដេចអត្តនាចានៅបន្តចាបាទហើយបង្រៀនបានឆ្នាំហើយអឺរយៈពេលបង្រៀនគឺមានរយៈពេល4ឆ្នាំហើយសម្ដេច4ឆ្នាំចាឥឡូវយើងកិច្ចសន្យាចាកិច្ចសន្យាកិច្ចសន្យាជាមួយមន្ទីរចាហើយមានធ្លាប់រៀនគរុកសលគ្រូពីណាដែរធ្លាប់រៀនកអឺសម្រាប់គរុកសលអត់បានចូលរៀនទេសម្ដេចប៉ុន្តែនេះខ្ញុំបានរៀនវគ្គបណ្ដុះបណ្ដាលខ្លីៗនៅតាមកម្រងតាមកម្រងចាអូខេ12អ្នកដូចគ្នាតែពេកវាទៅអត់ក្របខណ្ឌទាំង12អ្នកខ្ញុំចង់អត់ក្របខណ្ឌ11អ្នកកិច្ចសន្យាស្រី8និងក្របខណ្ឌម្នាក់ប្រុសសម្ដេចក្របខណ្ឌម្នាក់ប្រុសបាទអញ្ចឹងយើងខ្វះ11អ្នកបាទហើយអញ្ចឹងអត់មានពីណាទៅណាណាចាសម្ដេចយកចូលក្របខណ្ឌហើយមកឆ្នាំក្រោយបាត់អស់លីងម៉ែនេះអ្នកគ្រូទាំងអស់គ្នាហើយចូលឆ្នាំហើយម៉ាន់អ្នកនៅលីវលើកដៃមើលក្រុមឆ្នាំក្រោយទៅមកទៀតទាំងអស់ហ្មងអើមានលៀងថាទ្រឹស្ដីតែហើយម៉ែអាចមានតំណែងឆាប់ឆាប់ទៅអត់ទេសម្ដេចឥឡូវអត់ទាន់មាននឹងដោយសារយើងតាំងពេកឬមួយក៏យ៉ាងម៉េចមានអ្នកគេមើលខ្ញុំសុំទោសហើយសុំទោសតាមមីក្រូទៅឲ្យប្រពន្ធខ្ញុំផងកុំថាខ្ញុំនិយាយនេះយកឆ្នាំក្នុងនាមជាប្អូនប្អូនទេដោយប្អូនប្អូនប៉ិនរូបសម្បត្តិបែបនេះមិនជឿថាអត់មានអ្នកចែកចូវនេះទៅលេងវាទៅសួរអញ្ចឹងណាបងបងប្អូនមានពីណាមានគូទៅដឹងហ៎អត់មានទេសម្ដេចនៅ single ទាំងអស់អូប្រកាសហើយប្រហែលជាអ្នកមានសុំផ្ទេមកនឹងច្រើននៅកាន់ស្លាសុំផ្ទេទៅច្រើននេះជាពិសេស
อาคณะตั้งแต่สวมสวมเปลี่ยนโลบเตือนนั่งไปเตือนสังกัดสังกัดนั่งดังตะเกียนในซิงโก้ตั้งอ๋อดับปีเนี่ยผู้หานี่ดังเสียไปอาตะโกนคนนี่บอกปอนนะบ่าคือปอบวัดเวียนนั่งคือปอบวัดสาหาวนะเนสต์บอกปอนดังอะไรอ่ะนี่เป็นเมียนสไนฮาลุยเดชราณะบ่าคณะนี่ไอเอเวียนก็รอบมันอ๋อจังคืออันนี้เวชีตำเนียมตำรอบไปนี่ระบกครัวซาวีให้เอื้องจังจังนะบ่าเนี่ยบ่าลุยปปุนเกอายินสำหรับปปุนเกบ่าแล้วนี่แถลมมาดอันนี้ปตอเตี้ยบ่าตะโกนนี่คือตะโกนมันทำแต่กบฏเชียดที่อันนี้ตะโกนคิดตะกอเตี้ยบ่าเนี่ยแล้วเวียมาเรื่องสู่เกอเรื่องปัญหาเนี่ยต่อครัวบอกเกต่อเตี้ยบ่ถ้าเอากรอบคันគេឲ្យទៅយើងចាំបាច់យកមកសួរអារឿងគេមានស្នេហាគេមានគ្រួសារមានគូតដឹងមានស្អីណែវាមិនត្រូវយកអាវេទកានឹងមកសួរអារឿងអញ្ចឹងណែនេះខ្ញុំយកមកដាក់ឲ្យបងប្អូនបានស្ដាប់នេះគឺចង់ប្រាប់ថាតកូលហ៊ុននេះវាអត់មានគិតអីទេវេទកាមួយមួយគឺយកវេទកានឹងយកមកសំដែងយកមកធ្វើប្រជាពិធបោកប្រាស់ប្រជាពលរដ្ឋយើងតែប៉ុណ្ណឹងទេបាទណាវាអត់មានអីប្លែកទេអាតកូលនេះនេះបាទបាទឥឡូវចាក់បន្តិចទៀតបាទមិនចង់ចាក់ផងទេមិនចង់ឃើញមុខពួកហ្នឹងអាចមានលោកគ្រូលោកគ្រូសុំទេមិនហ្នឹងច្រើនប្រយ័ត្នឯងលេងសើចប៉ុន្តែអញ្ចឹងដាក់ដៃចោះចោះអញ្ចឹងគឺបញ្ញាចិត្តនឹងជួយដើម្បីបដោះបដាលដល់ក្មួយក្មួយកូនចៅអ្នកបឹងជ្រុកដើម្បីរួមគ្នាកសាងតទៅទៀតអញ្ចឹងណាចាសម្រាប់អញ្ចឹងបញ្ញាចិត្តនៅនេះបន្តទៀតចាបាទអញ្ចឹងសូមឯកភាពផ្ដល់ក្របខ័ណ្ឌតែម្ដងបាទហើយជូនពរឲ្យឆាប់បានគូផងផ្ដល់ក្របខ័ណ្ឌនឹងគេជូនពរឥឡូវនេះយកម្ដងជូនពរបដោយជូនពរជូនពរសូមជូនពរបដោយចាជម្រាបសួរបងជម្រាបសួរចាជាបឋមចាឥឡូវមិនដាច់បងបងគាត់ស្វែងគុំលោកខែអស់ហើយអញ្ចឹងខ្ញុំជម្រាបសួរបងសម្ដេចព្រះសេងរតនាក៏ដូចជម្រាបសួរបងប្អូននៅតាមបណ្ដាញ YouTube ក៏ដូចជាបណ្ដាញ Facebook ទៅមកពីក្រៅចាដល់ពេលហើយឃើញបងរតនាគាត់ផ្សាយអញ្ចឹងឃើញព្រះផ្សាយអញ្ចឹងចង់ចូលមកជាមួយព្រះកុំឲ្យព្រះកុកហៅតែឯងឲ្យមានខ្លាំងហើយទាំងគូផងកុំឲ្យទៅចិត្តទៅឆ្លើមបាទគេព្រះមុននឹងនិយាយអីដែរខ្ញុំមកស្ដាប់មកបន្តិចព្រោះមុននេះខ្ញុំនៅក្រៅនៅឯបាទបាទនាំកូនទៅក្រៅអញ្ចឹងណានេះកូនទៅស្នាមាននៅខាងព្រះមកចាំឡើងចូលកដាទីអញ្ចឹងចង់សួរសុកទុកព្រះសុកទុកយ៉ាងម៉េចដែរព្រះអឺសុកទុកបងនឹងគឺមិនជាធន់ធ្ងរអីទេគឺវាធម្មតាវាតិចតួចអីទេវាមិនអីណានេះទេបាទសុខភាពល្អប្រសើរច្រើននិយាយចំដែរណាបាទចាបន្តការផ្សាយដំណើរការអីប៉ុន្តែវាមិនបានស្រីកន្លែងអុយឲ្យវាស្រួលតិចវាមិនបានផ្សាយជាប់លាប់អីដូចជាសម្ដេចបីសាយហើយដលេអញ្ចឹងណាបាទជាងថាបានមកទឹកអី2ថ្ងៃអីអញ្ចឹងទៅកុំឲ្យបាត់មុខពីទូទាស់ចាអរគុណច្រើនបងប្អូនហើយក៏អរគុណច្រើនបងប្អូនដែលកំពុងមើលនៅការ live ផ្ទាល់របស់ព្រះសេងរតនាខ្ញុំនឹងឃើញគាត់ផ្សាយខ្ញុំមកចង្អាយអញ្ចឹងរត់មកចូលមើលគាត់ដែរមកដោយសារខ្ញុំបាត់គាត់យូរដែរខ្ញុំខានជួបគាត់មករយៈដែរនឹងតាំងពីថ្ងៃដែលបានជជែកគ្នាឆ្លើយឆ្លងគ្នាជាមួយនឹងក្ដួយមករន្ទះបាញ់ហ៊ុនសែនមកក៏មិនដែរបានឃើញគាត់ជួបគ្នាដែរដល់អញ្ចឹងតែថ្ងៃនេះបានជួបគាត់ឃើញព្រះគាត់រវល់ជាប់រហូតដែរហើយព្រះមានបាននេះតកតអំពីថ្មីថ្មីនេះនៅយើងឃើញហើយថាតកតនៅកោះគុតណាព្រះបាទចាហើយឥឡូវហ្នឹងមិនណែគេថាដោយសារតែនយោបាយគេថានយោបាយចាស់ទុំរបស់គេហ្នឹងគេអត់មានទៅណាទៅប្រឹងទៅផ្ដាល់អីទេកន្លែងហ្នឹងដល់ពេលខ្ញុំឃើញព្រះចូលមកដូចនិយាយតកតរឿងហ្នឹងដែរព្រះបាទខ្ញុំនិយាយតកតងរឿងនឹងដែររឿងកោះគុតកោះអីនឹងដែរជាពិសេសឃើញបងប្អូនយើងគាត់ខមមិនមកជាងកង់អីគាត់ថាតាមពិតទៅប្រកូលហ៊ុនហ្នឹងកាត់ឲ្យគេតាំងពីឆ្នាំ2001ម៉េះតាំងពី MOU ឆ្នាំ2001ម៉េះបាទ
ตามปัดยิงได้ยิงตระอักคุณตระดอลคณะปะประชังในประเทศไทยเวงโดยซาแต่คณะปะประชังในประเทศไทยกวาดนะเลือกล่าอัมพีปัญหาเรื่องกอกุดนั่งกลมไอ้ยิงได้เชื่อประเชื่อปูรอกไม้ได้เชื่อมาจ้าในอัตตาปไตยเพียบในเลือดตึกได้กอกุดนั่งอัดดังซอท่ากอกุดยิงเตาบ้านอากบัดเจียดฮุนไซน์ลวดแต่เอาไทยหาย ยังอันดังนะบองปนยังก้มแต่บ้านกันนะปะประช่างในประเทศไทยนึงเลือกยกปัญหาในมันเยอะๆยังอันดังไอ้ซอกแต่มาดองจะเลือกยกปัญหาในมันเยอะแต่ไม่ดักกลุ่มเนียบแต่ดอลกันนะปะโกนใส่ทักษิณแต่ไม่เอาเมียนเพียบจะมาล้อหรือเวียงก็กุดนึงในการกรุบกรอบอัฐปไตยเพื่อหรือเวียงขมายให้หนึ่งไทยบอกก้มแต่เลือกยกปัญหาหนึ่งมากยังเจียประเชื่อปวดนะ เจียประเชื่อปวดขมายมาจ้าในอัฐปไตยเพียบในเลือดตึกในก้อนมวยนั่งก็ดำก็ดำมีสมบัติความเจียดดำมาห้าซาลมวยนั่งยังอัดดังตีท่าตึกได้ยื่นงั้นสมบัติความเจียดยื่นเตาบานเกงพลันยกเตาบานเกงยกตะลุเอาตะจุนบาร์เตะให้ยังอัดดังซอกแต่มาดองดาลเปลี่ยนเลยแต่วิธีทำไม่ได้ใจมันเยอะท่าโดยทราบเพียบจับตุ่มในนิยมไม้วิอัดมีนลบจะแล้วป้านี่ลบจะแล้วป้าวิลุไอเกงนั่ง ก็นั่งเวียนวิลุไอเกะจังสูตรหมดจ้ะจุดเด่นสูตรจุดเด่นสูตรบางคนมากรอยจับโอ้เมียนบางคนยังกดคอมมันจานนะนะกดคอมมันจานเหมือนเต้นบ่าบางคนยังกดคอมมันกับออยจับปุ๋ยอันนั้นเวียงโชว์มาคอมมันติดบ่าโอเคคอมมันบ่าเอาปุ๋ยอโมยูอโมไอ้นั่นบางคนเวียดได้ใจบางคนเวียดได้ใจกลมลักษณ์บางคนเวียดได้ใจบางคนเวียดได้ใจเวียดไม่เห็น จ้าสุดใจบางคนมากรอยนั่งได้ชาติเอ้ยชื่อมาทายยังทายยังตระอักกุนอักกุนบ้านฉันยังอักกุนตะดาล่ะคณะปะไอ้เก๊คณะปะอาคอมอาซอมดังบอกบอกไทยคณะปะประชังบอกไทยได้เลือกโยปัญหากอกกุดเนี่ยโยมันเย้ยนะกุดก็กุดบอกก็กุดบางคนเขาไปยังมวยจุ่มโดนเคยกอดตะถ้ากอกกุดบ่ากอกกุดนะบ่ากอกกุดกอกกุดสำเนียงขมายตามสำเนียงขมายยังอ่าเขากอกกุด บ่ตาไทยสำเนียงไทยกอกกุดปัจจัยจีเปลากาคือเซนเลอแผ่นตีนั่นคือกอกกุดจังเหรอได้เซจีพิซซาอังเล่เนลเลอกอกนั่นคือกอกกุดนั่นนะบ่าคือมันเป็นเซกอกกุดเต้ปัจจัยบอกอ่อนยังเกียธาการนายยังอ่านกอกกุดคือโดยประกวดกอกทั้งอ่อนเกยอย่างนั้นนะบ่าจ้า แล้วมันทาอ่านทากุดดูกกูดดูกกุดไอ้เจ้มันทาอ่านทักไอ้เต้ก็กุดคือเจี๊ยตึกคือเจี๊ยกอระบอกใหม่ขนมเนียมยื่นเจี๊ยใหม่มาจ้าในอัดเนี่ยมาจ้าในตึกใดมวยนั่งมาจ้ามาจ้าในกอมวยนั่งยื่นเมียนเซตในเตรียมตียื่นมันใบจับรำนั่งสมได้หรือว่าหุ่นแสนก็โดยเจ้ามันน่าได้วิจัยมันในเยี่ยแทนเจ้ถ้าพวกยื่นนั่งคือเจี๊ยพวกไอ้ตั้มใบมันชื่อโยเชอร์ต่อรุกพวกยุ่งยุ่งสังเครียมพวกไอ้นั่งกงควอล นะกงควอลยังเตยตายจุ่มเรื่องแต่ดาวรัฐบาลบอกกรงหงเป็นคือมันไหนเตยตายดังดาวเตยแต่ละกาที่กรงละเอดำไปเตรียมเตี๋ยเสร็จให้กรมกับเหาะบอกปราบปรวดขมายท้ากับปงจอจากับปงเยี่ยเคลียเจี๊ยดบอลตรวจซีเคลียกับไปอัดเมียนเตยบองปอนตะเบือกกอกกุดนั่งอะไรเนี่ยกอกกุดเนี่ยไทยกับปงเมียนกาอภิวัตคลังมากในเตสจอซับไซยังตะลุ่มตะลี ខ្ញុំបានជួបជាមួយនឹងជនជាតិអឺរ៉ុបនៅនេះហ្នឹងពេលខ្ញុំនិយាយអំពីកោះគុជណាបាទវាថាអាកោះគុជហ្នឹងវាបានទៅលេងបីបួនសាស្អាតណាស់ស្អាតមែនតើហ្មងរៀបដូចជាឋានសួគឺទឹកដីថៃឡានខ្ញុំថាណៃកន្លែងហ្នឹងណាខ្ញុំថាមិនមែនទេខ្ញុំសុំទោសមិនច្រឡំយ៉ាល្មងមិនមែនទេមិនមែនថៃទេកោះគុជហ្នឹងគឺជារបស់ខ្មែរខ្ញុំប្រាប់ទៅវិញវាថាវាដឹងទេព្រោះវាទៅកន្លែងហ្នឹងវាទៅហ្មងវាទៅចង់ 5-6 ដងហើយវាដឹងតែកន្លែងហ្នឹងគឺថៃជឿនឯងបើ Google មើលទៅហើយមានបងបងឯងចូលទៅ Google មើលថៃឡានឥឡូវសាក់គឺយើងដាក់កោះគុជខ្មែរអត់មានទេណាបងតែបើដាក់កោះគុជថៃហ្នឹងចាញ់មកថៃឡានពេញបឹកហ្មងហើយកន្លែងហ្នឹងក៏ហើយកន្លែងណាដែលថៃយើងនឹងថិតនៅក្នុងតំបន់ត្រួតសៀគ្នាយើងឲ្យក៏ជាម្ចាស់កោះម្ចាស់កោះហ្នឹងជាម្ចាស់នៃអធិបតេយ្យភាពមួយហ្នឹងដែរឡើយណា ว่าชื่อให้ยืมจากกองทัพมายืมกลมคลายกลมคลายกับเจ้ายืมถ่ายยืมเกี่ยวกับจับตุกยืมเกี่ยวเพียวแร็คก็เกี่ยวกับจับตุกยืมถ่ายยืมเกี่ยวเนี่ยยืมยงสังเครียมกลมคลายบองปอนเงือบล่างเงือบล่างดำใบต่อตั้งดำใบเตรียมเตี๋ยเอารัฐบาลมวยนั่ง
trâu tại đăng đăng tới từ lá cà tiêu còn lại đang bị tiêm tiêu do coi dương tập lập mà vinh dương ăn khó tiêu dương pra sức chịu bò rót nè chịu bò rót hôm nay chưa mà chắc tức mà chắc đây mà chắc co ăn khó tiêu bà chỉ cà bớt đấy là người về đường đi đường mình đường là bỏ cả đạp bạn nào đấy đường đi đường cỏ đi bộ nạp hiệp thực đấy ní ọt miền thái chạm đã bọc bạp trang bọc bạp chỉ chân bọc nẹ ná thế cứ bọc đường thực đấy ọt miền đường là bọc mai dương thực ọt ní bà dương mà đong pê ní dương ọt miền trong dễ hưởng bọc bạp trang bọc ná thế mẹ này dương bạp chè ní đầm bay ban pho bạp dõi mà bạp dương thế cứ đầm bay ban pho bọc dương bạp bạp chè ọt thế dương mất ọt ban bạp chè hay bông dương đã dương xin nông bó đào rọt tha bị ba rọt bọc rong nông bình dương mình bạp chè thế dương xin nông bó dương chùm rung nè, giờ ăn ban bữa chay tôi chưa cầm hăng, tôi chưa ăn miên tê, chùm rồi ơi rót tha bị ba nữa, tôi tẹp đăng tờ đó ăn cá ti cơi, tờ la cá ăn trả chiết, dương tiêm tia à vay chia bao dương, dương ăn trong ban rồi bao kê tê, à vay chia rồi bao kê dương ăn đây trong ban tê, dương trong ban rồi vay đại chia rồi bao dương, hay đâm nhà tư bờ tê thay phong đài, dụ bị chun rồi bao bờ tê thay, sao người ta chưa điểm nè, dương mình đây trong ban tức đây là ai tê tức đây đây này anh cùng buông ruột nơi má tơ tay bay phía buôn này bờ tê này anh sam sập mùi khét má cứ chia ạ đất cả tức đây rồi bọc mai này anh trở đăng má sam sập mùi khét nước không tức đây rồi bọc này anh cứ chia tức đây rồi bọc mai bờ ruột bờ chia bờ ruột mai cứ chia bờ chia bờ ruột mùi ná đại miên đại đất cả miên tức đây mà ha thông thiên dương ở trong ba rồi bọc này anh tê nè anh cùng bông ruột nơi lơ tật đẹp đất cả chia bao dương tê dương con là tiêm tia trong ban nào vây đã chia bao dương này bẹp bạch bòn công mà trao thai dương này na trong ban tật đây này anh ở tê công bùng vên pro vật sát cút là ca trong ban nông cọp lơ khang pê nông tam nhà tôi chun chiết xiêm bà của xiêm của xiêm bạch kri của xiêm bạch kriem của xiêm lời nâng lưu so tha miên kì miên tăng pi rập tập ba miên tăng pi từ hiên miên tăng pi bẩn ly miên tăng pi ấy sọp bạch giang nơi lơ cọc cụt nâng á nơi lơ cọc cụt nâng bà nó không ai dương miên ấy bố rốt không ai có miên đây nơi lơ nông bần tay nông thần nạ chỉ nẹ bầm ra kê ná chỉ nẹ bầm ra đôi chỉ chút xâm át đôi chỉ nẹ rút tóc đôi chỉ ấy nơi lơ nơi ổ tay nơi ấy nâng á mình men chưa mình trai rì chka rư có miên ấy người ta chia cái tham miên sức chia mà chắc có ha ăn miên đấy nhá à lời nè rồi bóp con không bơi nhá hiền mình chun bơi sạch chun tơ lơ con nâng là bay trượt bẩn nước than này lơ con nâng ở vị thất nâng là ban trượt xì kia cầm bông thất nâng không co cha cho ca cho cha mình ai nhá mình ai thơ ấy ba nè ta hiền và chun bơi sạch chun tơ lơ con nâng ba này xua tơ mà ai vinh cũng mà trên môn hình dưới trăng và phơ đây ngay mấy nhóm khơi lục ôm xâm ạt lục ôm xâm ạt còn bàn chạm video mới được bỏ mà này nằm mà này đại chiên thì dụ rốt mà tay lực bằng tóc rồi bỏ hôn sai nữa á đại trên môn hình dưới tiện tốt một tháng lục ôm xâm ạt nâng cư chiều mà nụ ấy nà mà nụ đại bằng hóa bó rồi miên mình bất hay do rương là nà có thọt xe xâm bót xâm tô ở bố quát đồng bây tha chọc bằng hoa ấy bờ bờ rồi miên mình bớt chạy tương rương prong đánh cứ chỉ rương thao tiếp mà nát cũng bằng hai sân đan thao luôn ấy căn để chăn mà biết chạy tương cả rồi đấy đại lúc ôm sầm an lúc ôm sầm an bị ca đại mà nát ấy bằng không có ai sẽ sập bớt nè cha bảo vậy ôm sầm an mỗi nẹt để rốt mà đâu ở Australia mỗi ôm mua ôm sầm an đây nó còn lúc ôm sầm an chạy tung prong đai nhưng mà score ôm sầm an mới chơi nhưng score tao ôm sầm an nè mà đấy ôm sầm an bà nè mà ôm sầm an ôm sầm an ôm sầm an nhưng chạy hai mua quả trứng với mua ôm sầm an đai mà nẹt video anh sầm vì trên video mỗi nhưng khi lúc ôm sầm an vô mà chạy nó ngắt chạy tung tháng qua nó club tăng ở miền trên xe sầm bớt ở na sông tô sao này da chọc bằng hoa hay tiệt hai nữa nè anh cầm riêng kê nè anh đã cầm niếp ai kê bằng khăm bằng khất bằng khăm kê chập kê đã cục đã chụp vạn mình ai kê để dễ chạy to riêng tự bay hay nè anh do biện năng mình dễ có thao tiệp mấy khi ta à sát nó rũ nè đi về thao tiệp men tên mà thoát ban mà điên sốt nơi bờ tê bờ chia thắp tay đây hay do biện chăng chăng mà vậy
ខ្ញុំឃើញតែវារៀនសូត្រអ៊ុំសំអាតថ្ងៃមិញខ្ញុំបានចាក់វីដេអូលោកអ៊ុំសំអាតគាត់ live ក្រោយពីគាត់ live ចប់ភ្លាមខ្ញុំយកវីដេអូគាត់ចាក់វីដេអូលងឡើងវិញណាឲ្យចាក់ចាក់ត្រឡប់មកវិញណាចាវារៀនសូត្រនៅក្រៅប្រទេសនៅអីនៅអាមេរិកនៅអូស្ត្រាលីនៅបារាំងនៅនៅអង់គ្លេសអីប៉ុន្តែវាមិនបានយកអាការរៀនសូត្រវាទៅអនុវត្តក្នុងប្រទេសឯណាបាទណាអញ្ចឹងវានេះគ្រាន់តែថាអាមេវាព្រោះវាធ្វើតាមបកវាមិនធ្វើតាមចំណេះដឹងធ្វើតាមទេពកសលទេអាការរៀនសូត្រចេះតែមានសញ្ញាបត្របណ្ឌិតអនុបណ្ឌិតប៉ុន្តែអាគោលការណ៍បកនោះបកកុម្មុយនីសយួនវាត្រូវដើរតាមគោលការណ៍បកកុម្មុយនីសយួនអញ្ចឹងអត់មានថាអឺរាល់ថ្ងៃស្រុកខ្មែរអឺអ្នកខ្វះអីបណ្ឌិតណែបណ្ឌិតមកមួយចំនួនហ្នឹងបណ្ឌិតគីអញ្ជើញហ្នឹងដោយអាបណ្ឌិតសោរោក្បាលធំអីហ្នឹងដែលវាទៅជួយអាខ្នែតហ្នឹងបានយកអាពីអាមេរិកហ្នឹងយកទៅអនុវត្តស្រុកខ្មែរអត់ទេគឺធ្វើតាមបកទាំងអស់ណែគឺតាមបកទាំងអស់នេះហ៊ាននិយាយអីហ៊ានធ្វើអីក្រៅពីបកមើលបំមិនងប់ទេក៏គេដកតំណែងចោលដែរតែតកូលហ៊ុនរាល់ថ្ងៃនេះតែហ៊ានដើរប្រះចាក់ពីអាបកកុម្មុយនីសយួននឹងសាកលមើលបំនឹងបាត់ខ្លួនបាត់ទាំងពូជលើហ្នឹងអញ្ចឹងអត់ទេកុំថាវាហ៊ាននៅប្រអិនណាក៏ដោយយកខ្ញុំសូមចេញឲ្យមានកម្មវិធីទេដាចាក់ទុកឲ្យបាយបាយចាអរគុណច្រើនបងចាសុស្ដីលោកនរិនសុស្ដីវត្តអូផាល់បាយសុស្ដីបងប្អូនមកក្រោយខ្ញុំគាត់ទៅចូលមកពួកអីមិនស្ដាច់ព្រាមខ្ញុំគាត់ live មួយម៉ោងជាងហើយខ្ញុំចូលមកកំដរគាត់បន្តិចទេបើប្រហែលជាគាត់ពួកអីព្រាមខ្ញុំបញ្ហាសុខភាពគាត់មិនសូវមាំទាំដែរខ្ញុំចូលមកជជែកលេងមួយគាត់បន្តិចហើយស្អែកបើស្អែកថ្ងៃសៅរ៍ស្អែកថ្ងៃសៅរ៍នឹងខ្ញុំមិនដឹងថាខ្ញុំមានពេលបើមានពេលខ្ញុំនឹង live បាទភាគច្រើនថ្ងៃចុងអាទិត្យខ្ញុំមិនសូវមានពេល live ទេដោយសារពេលចុងអាទិត្យចឹងខ្ញុំច្រើនតែមានកិច្ចការអីផ្សេងធ្វើចឹងចាំមើលសិនបើសិនមានពេលចាំខ្ញុំចេញ live មួយសារទៀតខ្ញុំចង់យកសំឡេងបានម្នាក់នឹងមកឆ្លើយតបបន្តិចបងបាទអត់អីពីដាខ្ញុំផ្សាយនេះខ្ញុំសង់ផ្សាយឲ្យភេកចាស់នឹងវាលោតមកវិញសុខចិត្តមែនទេថ្ងៃនេះបានខ្ញុំឃើញបងចេញមកផ្សាយយកភេកទី1ក្រុមការងារយើងបានតវ៉ាយកត្រឡប់មកវិញបានហើយភេកទី2ក៏កំពុងធ្វើការតវ៉ាដែរដោយសារតែរបបក្រុងភ្នំពេញវាខ្លាចការពិតនៅអ្វីដែលយើងលើកយកមកនិយាយព្យាយាមបំផ្លាញភេករបស់ពួកយើងថោកទៀតពេកហើយអាវិស័យយើងវាបងធីតាវាថាទិញមិនបានសំឡុតមិនបានកំរាមមិនបានមានស្អីមានតែបាត់ភេកឯងកំតិចភេកឯងអាយ៉ាមកមួយទៀតអាយ៉ាចូលអាយ៉ាមកមួយទៀតហើយសេស Thank you វិញយកមកញ៉ែផ្នែកទាំងដូចឯងសួស្តីសម្ដេចដលេបាទជម្រាបសួរបងធីតាបងរតនាហើយបងពុនជរុបជាទាំងអស់បាទអត់តនអស់ជាតិមន់ទើគីទេមុខមន់ធើគីអត់អស់ទេនៅសល់ស្លាប់នៅសល់ក៏ផ្លូវទុកកជោញទុកកជោញឲ្យបងរតនាបងកជោញនោះបងចូលចិត្តណាយកមិញដាក់មួយកជោញមួយនិយាយពីខ្លាញ់នោះខ្លាញ់អូបងឯងចូលចិត្តកជោញអញ្ចឹងទៅមិនចេះតែវិលមុខបងតាមពិតកន្លែងហ្នឹងបើយើងអ្នកមានបញ្ហា high blood pressure ឬក៏មានបែបបញ្ហាបេះដូងអាហ្នឹងគេមិន recommend យើងទេប៉ុន្តែដោយសារតែយើងវាជួយចិត្តតាំងពីដើមមកណាបងបើអ្នកសុខភាពល្អមានអីអាហ្នឹងរបស់ឆ្ងាញ់មែនបើនិយាយតាមត្រង់តែនិយាយសួរណារិនបាទនេះភេកទី1ដាឡេនេះភេកទី1បាទតើបានតបាពី Facebook បានមកថ្មីថ្មីបាទដំណើរការល្អឡើងវិញហ្នឹងបាទអត់អីទេសบายចិត្តមែនតើឲ្យអនុក្តៅក្ហាយងប់ហ្នឹងដល់ឯងពួកវាកំចំណាយលុយអស់កកដឹកវាខំប្រើទាំងចារកម្មផងមកកំតិចឥឡូវគេមានការបដិញ្ញាចិត្តមមួនណាគោលដៅគេត្រូវតែកំតិចភេកទូទួមនសិការនិងក្រុមការងារទូទួមនសិការឲ្យបានណាគោលដៅអានឹងការងាររបស់ប្រសិទ្ធភាពរាល់ថ្ងៃហ្នឹងកំតិចភេកទូទួមនសិការការងារប្រសិទ្ធភាពទេអឺនិយាយទៅលោកពូដាំងខាវបងសីមុំប្រាក់ពួកយើងអត់បានធ្វើអីទេយើងគ្រាន់តែខលទៅសួរដេញដោលរឿងហេតុអីក៏ពូឯងចង់ក៏បំផ្លាញពួកខ្ញុំអញ្ចឹងពូសួរទៅគឺពូសួរមកលេងពូចាញ់មកដូចម៉ាគេបាញ់ហើយអត់ស្គាល់ពេកអ្នកសការអីអីណាពួកឯងអីអីណាចាំតែអត់ស្គាល់លោកព្រះសិតអត់ស្គាល់ប៉ុន្តែឆ្នាំមុននិយាយដឹងថាអាមួយហ្នឹងតែតិចសាសទៀត
hay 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 ខ្ញុំទីដាភួយឡើងច្បាស់ច្បាស់ហ្មងគាត់ទីដាភួយឡើងច្បាស់ចេះបាទគាត់ច្បាស់ណាស់បាទឯអាពាកមួយទៀតថាអីអញខ្ពើមអីម្នាក់សកែអញខ្ពើមប៉ុន្តែម៉ែអើយអីថោកអីថោកម៉េះឥឡូវតាក់យកកូនបានហើយចង់មកតាក់យកម៉ែទៅមិនរួចមានតាក់ខ្វាងស្បែកជើងខ្ញុំបងបងជីតាខ្ញុំមិនទាន់ហ៊ានអាហ៊ានអះអាងថាតាក់យកកូនបានទេព្រោះកូនដូចនៅស្គាក់ទៅអត់បានទេអត់បានទេតាក់អត់បានទេនៅស្គាក់ទៅយកបានហ្នឹងឯងបានបលាទម្លាយសម្លេងចេញមកហ្នឹងហ្នឹងហើយបានថាហើយហើយអ្នកដែលមិនដឹងរឿងហ្នឹងខំតែគេឆ្ងាយពីម៉ែតែកូនហ្នឹងគាត់ណាទៅសម្រាមិនបានមិនបានតាក់យកទៅទេដល់ពេលខឹងអត់ធ្វើតាមបានមានអីគាត់ណាគ្នាទៅចែកលេងធម្មតាវាធ្វើដោយសាច់ការអញ្ចឹងក្ដួយម៉ាក់ប្រជិនសព្រឹទ្ធភ័ក្រក្ដួយម៉ាក់គេបាញ់អីចាប់ទៅហើយទម្លាយសម្លេងមកចេញបាត់ពេញមកប៉ោឡៃចាប៉ោឡៃយើងភេយើងទៅបទាបានមកវិញនេះកុំទាន់ជេរគាត់ខ្លាំងពេកបីសាយពាក្យគ្រួយម៉ាក់បីសាយចូលមកកុំបាត់នោះបាទមកចាយបីសាយចូលមកចាយបីសាយហាច់មកបីសាយចូលមកអូវាខ្នាញ់ជើងគេមុខបងបីសាយឲ្យឃើញមុខបងបីសាយបានទេឥឡូវឥឡូវបីសាយនេះនិពន្ធបទចម្រៀងថ្មីគាត់ដាក់បាវស័កហ្នឹងតបទៅធាក់ចំមុខហ៊ុនសែនទៅទៀតអាចចម្រៀងហ្នឹងមានតែចង្គង់ហោះទៀតអញមកទៀតឯងឆែកឈួលគាត់ទៀតបងមិនសាច់ដល់ទៀតដែរឥឡូវណាគាត់ក្បាលហ៊ុនសែនទៅឆេះគួតមិចារកម្មអូគំនិយគេគេថាយកស្នាដៃគេថាយកស្នាដៃជូនសម្ដេចពុកគេពីព្រោះអីព្រោះរឿងបងបិសាចខលទៅអុកឡុកឋានទេវតាហ្នឹងដោយសារបែកធ្លាយចេញពីកូននឹងឯងដល់ពេលកូនធွာហ្នឹងដល់ពេលចឹងត្រូវតែលៀងមុខមាត់ស្ដារកិត្តិយសយកស្នាដៃសាងលុបលៀងកំហុសឲ្យវិញអញ្ចឹងគេត្រូវតែសច្ចាជាមួយសម្ដេចពុកតាប្រកាសតាមគំតិចពួកអាមនៈសិកាហ្នឹងឲ្យបានហូដោយទាំងអ្នកហែហោមគេទៅមួយចំនួនចុះឡើងចុះឡើងបងរតនាបែរជួយគិតមើលគេថាមិនចាយសគីហ្នឹងបាក់ពួកយើងទេអាយូអូយងអូមិនក៏បំភ្លឺអញ្ចឹងបាទអាយចាំមកឈួតដល់ពេលវាក្តៅក៏ហល់ក៏ហាយពេលទៅឈួតអញ្ចឹងខ្ញុំនិយាយទៅបើថារឿងអីខ្ញុំមិនដឹងទេប៉ុន្តែពាក្យហ្នឹងនិយាយចេញមកកាស់ហើយមហាជនគេអ្នកតាមដានអ្នកណាគេអ្នកណាគេតាមដានទាំងប្រមាណគេឃើញអញ្ចឹងគេហួសចិត្តងប់ហ្នឹងបាទទៅយកឯណាស្គីលហុយស្គីលមិនចាយស៊ីមជូមកប៉ពួកម្នាក់សកាអីណាបងបងរតនាចង់សៃដែរដោយសារអីបបបួលបបបួលដល់លេស៊ីមជូសោះម៉ោង2យប់អីទុកចិត្តអីបកស្រាយមកអត់អីហៅវាស៊ីមជូម៉ោង2យប់ចង់ស្ដាយគេសំអាងលើហៃផលហ្នឹងហើយមើលទៅហ្នឹងហើយជូនកាគេយកហៃផលហ្នឹងហៃវាស៊ីមជូម៉ោង2យប់ហ្នឹងណាគេអាចយកហ្នឹងធ្វើផ្ោះតាំងជាផ្ោះតាំងតែគេថាជាគ្នាជាគ្នាគ្នាហ្នឹងដោយសារតែបបួលគ្នាឡើងស៊ីមជូម៉ោង2យប់អាហ្នឹងហើយជាផ្ោះតាំងគេហ្នឹងគេបុលគេបុលតាគេដែលខ្ញុំមានបានទៅណាអាម៉ោង2យប់ហ្នឹងបងរតនាទៅជំនួសតាណែបងអីណាបងរតនាទៀតបងរតនានៅក្បែរគាត់នៅក្បែរហ្នឹងគាត់នៅក្បែរនឹងចិត្តជាងខ្ញុំមិនឆ្ងាយអូខេបងរតនាហេតុអីមកខ្ញុំនិយាយថាដលេត្រូវពោះពេលហ្នឹងគេជ្រុំមកឯងសបើមកណាបងគេជ្រុំមកឯងខ្លះខ្លាំងណាស់គាត់ណាគេមកបុលដលេម៉ោង2យប់ទៅញ៉ាំមកជូបាត់ដល់លេអត់ទៅគេជ្រុំមួយថ្ងៃហ្មងសារមួយថ្ងៃនៅក្បែរជាងកងទៅជាងកងអូតជាងកងចាំដឹងចាំពេលហើយចាប់ខ្ញុំផ្ញើសំណេរនឹងឲ្យជាងកងចូលអានជាងកងគាត់ថាអ្នកណាគេថាថាមីចែគ្នាម្នាក់សកាអូយមីអូនហេកប់វ៉ាវអូយហេកប់មីអូនហេកប់បងរតនានៅងៀមនៅងៀមបងនៅងៀមមួយថ្ងៃនៅងៀមញ៉ាំដាក់អត់ស្នាយមែនអីដល់ពេលខឹងខ្លាំងពេកទៅលេងដងខុសត្រូវហើយសិតបញ្ញវន្តទៀតហ្នឹងធម្មតាទេមិនថាអ្នកទៅសើថាបញ្ញវន្តហ្នឹងយកមុខទុកណាសង្ស័យយកកថាក្របក្បាលតែដឹងណាបញ្ញវន្តអើយម្ចាស់បញ្ញវន្តតារាបាត់ហើយម៉ែខ្មិចមកពីណាចេះជីវិតតស៊ូហ្នឹងមកពីណាចេះខ្ញុំចង់វិញនេះអូនស្រឡាញ់បងបងណាស់អញ្ចឹងមានអីក៏comment តាមតើមានអីគាត់ស្រឡាញ់តើចាអរគុណច្រើនបាទស្រឡាញ់យើងយើងស្រឡាញ់គាត់វិញបាទរាប់អានគាត់វិញចាអញ្ចឹងសូមផ្ញើបេះដូងត្រឡប់ទៅវិញ I love you
ឥឡូវយូវិញទៅនេះចាំបាច់អីគាត់ស្រឡាញ់វាជាតែលើកទឹកចិត្តមួយណាដូចជាមិនសូវហ៊ានទេចាខ្លាចខ្លាចនេះគាត់ account គាត់វាអត់ចេញរូបចេញមុខអញ្ចឹងចេះតែភ្ញាក់ភ្ញាក់នេះគាត់ account គាត់ដាក់កាកូឡាទៀតហ្នឹងហើយបាទក៏កោះគុជពូជហ៊ុនសែនវាមិនប្តឹងសៀមទេវាបានលក់ឲ្យសៀមហើយតាមលោកអុកទូចដែលបានចោលស្បែកជើងត្រង់ក្បាលហ៊ុនសែនគាត់បាននិយាយក្នុង Facebook គាត់តើលោកនឹងអ្នកស្រីមានបានឮទេចាមិនត្រឹមតែលោកពូអុកទូចនិយាយទេហ៊ុនសែនវាឆ្លើយខ្លួនឯងណាបណ្ណៃវាឆ្លើយខ្លួនឯងនៅសារភាពចាស់ទុំនៃនយោបាយព្រោះយើងបានលក់ឲ្យគេហើយมันអាចទៅតវ៉ាជាមួយគេបានទេអានេះតាមរយៈសម្ដីវាភាពចាស់ទុំពួកវាលក់ឲ្យគេហើយឬឲ្យទៅតវ៉ាមួយគេមិនខ្មិចបាទហ្នឹងហើយបាទចង់ប្រាប់ជាងកង់ថាឃើញគេខមមិននៅក្នុងបងវិសាចឃើញបងវិសាចបង្ខោះស្អីហ្នឹងគេចូលទៅខមមិនណាបាទហើយខ្ញុំក៏អត់បានដឹងដែរដល់គ្នាយើងគឺគាត់យកមកផ្សាយក្នុងក្រុមហ្នឹងហើយបាទជម្រាបសួរបងប្អូនទាំងអស់គ្នាចិន្តាជម្រាបសួរបងប្អូនយ៉ាអលិសដាច់មិនសាចូលមកអុយចូលបែបស្អីរាល់ថ្ងៃហ៊ុនសែនចောက်ចង់ស៊ីសាច់លើស្អីទៀតធម្មតាគេថាព្រាយចង់ស៊ីសាច់ខាងជែងដើម្បីជីវិតអមតៈខ្ញុំដល់ពេលឥឡូវបើអិនចង់ស៊ីសាច់មិនសាច់ដើម្បីជីវិតអមតៈខ្ញុំឃើញតាំងពីបីសាច់គាត់ទៅអុកឡុកនឹងមកមកទល់ឥឡូវស្ថានភាពហ៊ុនសែនឥឡូវកំពុងតែទ្រុឌទ្រោមមែនទែនរួមមុខឡើងខ្មៅរលតាំងពីត្រូវមកដបងរបស់បីសាច់ពីទូក្រុមទូទួមអ្នកសកាខ្មែរមកមកទល់ឥឡូវគឺយីអូនដាក់ហ្មងខ្ញុំមើលទៅបាទអ៊ុញបាទនរិនទៅលឺសូថាប្រពន្ធកំពុងមើលឡាយដែរអត់ហ៊ានទេអូយប្រពន្ធដាលេគាត់ស្លូតណាស់ហើយវាថ្មីថ្មីទៀតឃើញបងធមួយមីងរៀងមួយវាទៅ ICC មួយទៀតទៅមកញ៉ាំទៅសង្ស័យទុយក្បែរនឹងហ្មងលោតខ្លាំងណាស់លោតខ្លាំងណាស់ឡើយប្រពន្ធគាត់មិនសូវចេះស្ដាប់ខ្មែរទេអីទេនិយាយអីវិញនឹងតែនឹងគាត់នឹងអង្គុយជាប់នឹងអង្គុយញឹមអង្គុយញញនៅអង្គុយញឹមនៅនឹងស្ដាច់អីច្រើនម្លេះអូជម្រាបសួរម្ចាស់បងព្រៀបអ៊ីនអឺតើលោកពូបិសាចនៅណាបងបិសាចនៅកន្លែងហាត់ស្ព័រមុននឹងខ្ញុំបានជួបគាត់នៅកន្លែងហាត់ស្ព័រនឹងគាត់នៅធ្វើកីឡាហ្នឹងហើយខ្ញុំប្រាប់បងបិសាចទេខ្ញុំថាបងបងបងឯងធ្វើរូបហ៊ុនសែនមួយធ្វើរូបហ៊ុនសែនដាក់អាវឲ្យបងឯងយកទៅដាក់នៅក្នុងអាបាវសាក់ហ្នឹងណាដើម្បីឲ្យមានកម្លាំងវាយបុកក៏គាត់ដាក់ថងយកផាំងយកវាយឲ្យតាត់ផងឲ្យផងណាមីជួចិត្តទៅធ្វើអញ្ចឹងបើដឹងតែគាត់ខឹងណាអាណាដុតរូបអាណាអីហ្នឹងគាត់ខឹងណាឲ្យម៉ែក្មេងចេះឲ្យយោបល់អញ្ចឹងដឹងគាត់កំពុងតែក្នុងស្ថានភាពគាត់កំពុងស្ថិតក្នុងស្ថានភាពទរុនទរាផងឲ្យធ្វើបាបគាត់ដែរខ្លាចតែ ICC ចេញដីកាមកមិនតាន់ទៀតគាត់មិនសំដីចិត្តម៉ានទេណាអាប្អូនធေါ်ហ្នឹងឥឡូវត្រូវ ICC ដេញចាប់មួយហើយណាអញ្ចឹងសល់ឡបងធំថ្ងៃណាឥឡូវវាអស់មួយវានៅតែថាក់ស៊ីនមួយទៀតទេឥឡូវអាមិត្តភក្តិជុំវិញហ៊ុនសែនហ្នឹងខ្ញុំឃើញហ៊ុនសែនឲ្យតែទៅរាប់អានណាចាប់ដៃអាណាគឺអាលាយអានោះស្អុយអានោះស្អុយមែនទេបងមនុស្សចង្រៃគេហៅមនុស្សចង្រៃឥឡូវស្អុយអាលាំងបាទស្អុយអាលាំងឥឡូវមកថាក់ស៊ីនអាលាំងគេដេញចាប់ហើយអាលាំងមរុតអាលាំងមរុតរសែនណាបាទឥឡូវមកលេងថាក់ស៊ីនមួយទៀតតកូលថាក់មួយទៀតណានៅអានឹងមួយចុងក្រោយទៀតអស់ហើយអត់មានអាណាទៀតទេអូខ្ញុំមិនតាន់បានស្រែខ្ញុំស្រែមួយសិនខ្ញុំទៅមកពីក្រៅតាដាលេមកដល់ភ្លាមដើម្បីចូលទៅចែកលេងតិចមួយបងរតនាឥឡូវបានដាលេមកឥឡូវបានសម្ដេចបិសាចូលមកទៀតអេហ្មងនេះខ្ញុំមកពីយប់ហើយនៅខ្មែរខ្ញុំងើបមកខ្ញុំយកឡានទៅដាក់នៅ dealer ឲ្យគេ check មើលគេហៅ recall ណាឡានយើងវាមាន recall ហ្នឹងតែលើឲ្យគេទៅហើយមកដល់ផ្ទះឃើញបងរតនាជាមួយនៅបងធីតាកំពុងឡាយក៏ចូលជុំគ្នាទៅយើងឯងថាយើងសบายរីករាយដែលពេកយើងបានញ៉ាំចេញជំនះត្រឡប់មកវិញហ្នឹងហើយគេសบายចិត្តសบายចិត្តមែនទែនឃើញផេកយើងតាមត្រឡប់មកវិញហេតុជិះបានផេកទី2មកវិញទៀតកាន់តែល្អមួយទៀតមកអីយ៉ាអីយ៉ាអីយ៉ាមកហើយ
ngày nó tới Rhode Island chứ mỗi khía phóng này bóng 3 và 4 ờ chỉ riêng xua sầm đai chẳng bay mà sọc bài đi chỉ riêng xua đừng ngay ai mà giá từng mau pì cầm tay sạch đúng vay bài sạc ủa vay tốt bao sạc ngày nên là băng băng sài sài mà thọ cái bằng anh scan một cái scan một viên là bây chưa cầm lăng chất vay á bằng anh và thưa đã ái á hay do tập bẹt nữa để bài sạc nung bài phung do món đó nè đã tới nhôm chẳng thơ bài sạch trong mũi đấy hay chẳng thêm vậy cột khăn á nà bóng mày sạch cũng chưa ta mày mày cột khăn nà nè nà vô rũ quát đột dối có sẽ tam bài đó thế hả bóng mày sạch bây giờ mày sạch ấy thơ bọt cho mày ăn mùi nâng tiết cửa hết là cả cực đi đây cáp bữa tới khi mặt bàn đi phôn đấy bọt cho mày nó chẳng ta bóng phôn đi mà tăng thà mày chẳng đi phôn đấy bọt บ่นาคือบ้องมะเนะก็นิพนธ์เอาบ่าถ้าខ្ញុំឃើញល្អក៏ឲ្យគាត់ថែមពាក្យខ្លះៗទៅឲ្យអូបងវានេះបើតែខ្ញុំវាមិនដែរនិពន្ធបាត់ខ្លួនឯងទេយើងនិពន្ធបាត់ខ្លួនឯងគេថាយើងអួតអូបងវាសាច់អត់មានរៀនតាមហ៊ុនសែនក៏និពន្ធបាត់តែសាវខ្លួនឯង mọi cái thai dương út á dương à ta lâu bánh gì vô bài cái này chết lên mùi bóng ôn thế chân á mà dương vậy mà pra bị mốc hai hai vô bài mà pra bị mốc hai à lâu mơ comment bóng ôn miệng bóng ôn á chăng xua âm phí bà vọt trong ca nghe nhau mấy nhau nhạc xoay pra bụi có đại hiện dây cao bật đi bí xe bà riêm bà chơi bà chơi bà riêm môn kê bà bà vọt đấy bà vọt trong ca nghe ấy อ่ะเตะประวัติปริมไปจังดังอากบังปริมให้ช่วยខ្ញុំបានខ្ញុំបកស្រាយឲ្យប្រវត្តិខ្ញុំដំបងអញ្ចឹងហ្នឹងមានសុំទោសព្រមសុំមើលខមមិននេះមួយយើងកុំធ្វើក្មេងឆ្លើយទុកឲ្យហ៊ុនសែនឆ្លើយតែគាត់ទៅណូមែនទេគេហៅរត់ប្រត់ហីសំខាន់ជីគេឡើងពេញមាត់ហើយអាអាមីថាថោងអាលោកអាលោក อันละโลกขมอยในกระปุงซาวมาละโลกขมอยในอเมริกาไอ้น้องគ្នាมาថាบ่วิสาจปีลទៅវិញនេះខ្ញុំอ่าอาคลูนไอเจ๊เด้ให้มาថាគេปีลเจ๊ตะเมียนอ่าละโลกขมอยในกระปุงซาวเนี่ยខ្ញុំហៅចូលអត់ហ៊ានចូលអត់ក៏ផ្សាខ្ញុំហៅផ្សាខ្ញុំមានចូលទេអឺខ្ញុំហៅវាតតថាគាត់សុំបែរថាភាសានិយាយក៏វានិយាយក្នុងនៃដើមតាមស្អីណាទ្រឹស្ដីណា ខ្ញុំប្រាប់ទៅហើយកុំទ្រឹស្ដីពេកមកចោះបងនិយាយតោះតោះមកអញមើលទ្រឹស្ដីហើយស្ដាប់យល់ណាគាត់សុំបែរថាភាសានិយាយក៏វានិយាយបងបិសាចកំពិតគ្នានឹងខំចេញមកប្រតកម្មជាមួយបងឯងនឹងដើម្បីតោងជើងខោសម្ដេចពុកគេទីអាគ្នាមិនខ្មោងនឹងខំប្រឹងណាខំប្រឹងលើកជើងលើកខោគេខ្លាំងសម្បើមណាពីពួកពីមុនមកធ្លាប់តវាយគេអានឹងនិយាយទៅអាលោកគាត់ថាលោកនៅកំពង់សោមបងអាលោកដល់អាមេរិកក៏ដោយ อาตุ้มโจ้เตอร์นั่นคือข้อคำปรังนะคำปรังไอ้ปองลุยปองกี้นั่นแบบไอ้โยจัดปีเรื่องกระลองมาได้สลบปะปอลจมุ่ยนึงสำหรับปุกสำหรับปูสำหรับบองกี้นั่นแบบโอ้ยสำหรับปุกสำหรับปูสำหรับบองโอ้ยเนี่ยเด้อสำหรับบองอ่ะมวยเนื้อรอดเมย์นั่นสำหรับบองกี่หาสำหรับบองอ่ะปีโอ้ยจะเปียลุยเกย์ซองกี่อันนั่นนุ่ง เอ้ยខ្ញុំដឹងជាពាក់មិនជាពាក់ខ្ញុំគាត់និយាយនឹងខ្ញុំគាត់និយាយមួយហៅមួយហៅសម្ដេចបងនឹងអូខេយ៉ាដាក់យើងបានពេញល្អណាស់ហ្នឹងពេញល្អមិនឃើញល្អស្អាតបងដាក់ចូលមិនឃើញល្អទៀតអីធ្វើដំណើរទៅណាដែរប្រុសអឺខ្ញុំមកពីបាយបាលសាក់មិញហ៎ ដល់ពេលមកគឺតាមផ្លូវយើងខ្ញុំក៏ជប់ទៅជជែកគ្នាលេងទីតើឥឡូវដូចមើលឡាយមកម៉ោង7ហ្នឹងណាបាទមកយកខនបាទទៅលេងមួយយើងបានមកវិញអញ្ចឹងសុបាយចិត្តទេនិយាយបើសុបាយហ៊ុនសែនក្តៅក្រហាយងាប់ហើយចំណាយលុយអស់ទាំងលុយប្រើ IT សុខមកពីឥណ្ឌាសអ IT មកពីចិនហ៎
รอថ្ងៃហ្នឹងធ្វើប្រជិនព្រឹទ្ធសភាអញអង្គុយគិតមិនគំតិចពួកវាបានទៅទិញ IT មកពីឥណ្ឌាទៅទិញ IT មកពីចិនដើម្បីគំតិចក្រុមអាកាងារទូទួលមេសកាប្រើចារកម្មផងប្រើលោកផងមកមកតែគំតិចវាមិនបានពេកយើងវាទប់នេះយ៉ាងណាក៏បាទបិទមួយបើកមួយហើយទៅបីអ្នក follow អ្នកអីតិចតួចមែនក៏ប៉ុន្តែការមើលចំនួនមើលច្រើនច្រើនមែនតើបាទហ្នឹងហើយហ្នឹងហើយបងហើយថ្ងៃនេះយើងឡាយចំពេលម៉ោងស្មើនេះនៅស្រុកខ្មែរហ្នឹងវាម៉ោង 2:10 បាត់ហើយ 2:10 យប់ហើយហើយអ្នកនៅអាមេរិកនេះក៏គេកំពុងតែជួបជុំ family ជួបជុំអីស្មើនេះគេមិនតាន់នេះអ្នកខ្លះទៅផ្សារទៅអីទិញម្ហូបទិញអីចឹងទៅបាទចឹងតាមពិតណាផេកយើងមិននិយាយខ្ញុំមានមោទនភាពនៅការគ្រប់គ្រងរបស់បងប្អូននៅគ្រប់ទិសទីទោះបីពួកខ្ញុំឡាយខុសម៉ោងពេលវេលាមិនក្តោយក៏ផេកពួកខ្ញុំនៅតែមានបងប្អូនគ្រប់គ្រងបងប្អូនចូលរួមមើលចែកចាយមើលម៉ោងនេះម៉ោងខុសផងមានមើលដល់ម៉ានទាំងបូកទាំង YouTube បូកទាំង Facebook បាន182នាក់បាទបើផេកទៅទីទៀតណាឡាយចំម៉ោងត្រឹមត្រូវណាបានតែ100អ្នកនោះស្រែកចង់ធ្លាក់ភ្នែកហើយបងបងបងធីតាឥឡូវខ្ញុំសួររឿងមួយមានអ្នកខមមិនឆោវីតេបគាត់ថាបងធေါ်បងរតនាចេញមកដល់ហើយអ្នកណាគេបងធေါ်បងរតនាអូបងធေါ်អតីតអានឹងពីមុនវាបងធေါ်អាអ្នកណាគេអាប្រឡងកាសបងរតនាមានបងធေါ်ប៉ុន្មានអ្នកមើលអាប្រឡងកាសអាប្រឡងកាសអឺអូនធေါ်អាម៉ៃហុងស្រៀងហ្នឹងក៏បងធေါ်ដែរអានឹងហើយនោះអឺឃើញខមមិនមួយនោះជីវិតតស៊ូគាត់ថាលោកពូ3ហ្នឹងគាត់ចង់និយាយមិនពូ3តែនិយាយលោកពូទាំង3ឯងហ្នឹងគាត់ថាលោកពូ3ពីសាច់នឹងពូសកលទេពូទាំង3ពីពូសកលទេសូមធ្វើជាពូក្មេងស្មានទេអឺមានខ្ញុំកំមចាស់ទុកឲ្យ3សាច់ចាស់បាទលោកសូរកំមចាស់ទុកឲ្យ3សាច់មែនទេសង្ស័យតែប្រពន្ធនៅក្បែរហ្នឹងសង្ស័យដានៅក្បែរហ្នឹងនឹងហ្នឹងហើយខ្ញុំលោកពូដាំខាវជម្រាបសួរពូកណាថ្វាយបង្គំដាច់គុណឋានវូនចូលមើលអូកណាថ្វាយគុំគុណចាស់ឋានវូននៃចិត្តបងរតនាហើយមួយទៀតខ្ញុំចង់ប្រាប់បងប្អូនថាពេលលីទីយើងនឹងធ្វើការទៀមទាមកទៀតបាទគឺសូមឲ្យបងប្អូនចាប់ពីថ្ងៃនេះទៅខ្ញុំនឹងបង្កើតឲ្យក្រុម10ពេកបងប្អូននឹងបង្អស់ឲ្យបងប្អូនជួយស្គាល់ពេកពួកយើងទាំងអស់គ្នាខូចមួយយើងប្រើមួយខូចមួយយើងប្រើមួយបាទអាលេខ3យើងមកវិញតរអត់គ្រប់អាយុយើងប្រើកាតប៉ុន្តែសំណាងដែរមានខ្ញុំនៅសល់ពេកកំសាន្តអារម្មណ៍របស់ខ្ញុំសម្រាប់ឲ្យធីតានិងសូហ្វីណាគវិគូនលេងឥឡូវយកមកប្រើអស់ហើយអូអានោះពេកនឹងតម្រើកដែរណាប្រុសណាដឹងហើយពេកល្អមែនទែនវាឡាយដល់ប្រហែលថ្ងៃគឺអ្នកមើលខ្លាំងមែនទែនយើងបាទនឹងមកពីបងប្អូនយើងគាត់គាំទ្រយើងបងប្អូននឹងចូលទេព្រោះដោយសារខ្ញុំចង់ផ្សាយតែ page នេះហើយនឹង YouTube ហើយនឹង page ខ្ញុំនឹងដើម្បីឲ្យវាដាស់ឡើងវិញអញ្ចឹងណាឲ្យបងប្អូនត្រឡប់មកវិញអញ្ចឹងណាឲ្យដឹងថា page នឹងយើងទទួលបានមកវិញអញ្ចឹងណាបាទអត់អីទេហ្នឹងហើយអត់អីទេបាទហ្នឹងហើយបាទខ្ញុំបានបង្ហោះហើយបាទខ្ញុំបានបង្ហោះថាយើងបានភេកត្រឡប់មកវិញហើយបាទបង្ហោះហ្នឹងទីមួយដើម្បីឲ្យបងប្អូនយើងបានមកស្វែងរកភេកយើងមកវិញហើយទីពីរដើម្បីបញ្ឈឺសម្ដេចពុកធေါ်ផងបាទបញ្ឈឺសម្ដេចពុកធေါ်ផងសម្ដេចពុកធေါ်មែនហៅឲ្យចំចំនោះអាមុខខ្មៅអញ្ចឹងមុខខ្មៅយ៉ាមុខខ្មៅប្រទេសបងមួយសាច់ខ្ញុំមិនអាចហៅដោយបងបិសាចបានទេព្រោះបងបិសាចមានគំនុំផ្ទាល់ខ្លួនបងបិសាចមានគំនុំជេរ៉ៃរត់ឲ្យបានជេរវិញអញ្ចឹងបងឯងមានគំនុំវ៉ាវហាក់ឆាយ happy thanksgiving បងនឹង happy thanksgiving បងហាក់ជើងដែកបាទបងហាក់ជើងដែកមានតាមទៅទទួលគុណចាប់រត់បន្តិចណាព្រះអង្គម្ចាស់បុត្របន្តិចចុះនៅដាឡាស់គាត់សួរដាឡេគាត់ថាដាឡេឲ្យរវល់ទៅទិញមជូរជួនគ្នាមែនតើគាត់ទៅដាឡាស់រកដាឡេដាឡាស់ស្វែងរកដាឡេគាត់ដាឡេឲ្យទៅទិញមជូរលោកគុណចុះនៅ transfer ចុះនៅដាឡាស់ពីម្សិលមិញហើយ
จ้ามองอัดกรุบกรอนบัสเซนเจมองยูนเต็กนอมเด็กคนแต่โยเด็กคนบันไดเราไปซัวมองเด็กคนถ่ายหลังตัวเป็นตัวเกี่ยมองไปเจ้าอัดบานแต่โยเด็กคนใครเด็กคนขอกับปลาห่อนั่นไงฮะบ้องบ้องวันนาเรียกบ้องไอ้ท่าจะมาเรียบซัวปอนแต่ใบนะมวยปีใบบุญบุญนะบ้องเหม็นใบบ้องไอ้จะมาเรียบซัวตาใบไม่บุญตาขวามวยไอก่อนจุดเรียบซัวปอนแต่งใบนั้นโดยซาแต่ใบนั้นปอนกว่าแต่งใบเฮ้ยบองรัตนาบองเกยังกว่าท่าบองรัตนามวยเป็นกับใบจังตะกบานได้ลูกปูใบซ้ายมุกเงลเจียงเกมุกเงลเจียงเกคือเงลจีมวยมีแหกบจับแล้วโดนตาหนึ่งก็ตาชีวิตต่อสู้โอนชีวิตต่อสู้กับดอทเตียดคลีปูมาคังยองงอไว้หนามาตัวไทม์เดียดอะไรดักไทม์มาบอทเตียดดังคังปนาให้ไทม์เมียนรูปเพียบไว้บกใบสะตวัดหลังเวิลไอ้บวกคอมไว้เหมือนทำเฮายึงเพกเหมือนเนี้ยสกาไปเฮาเซอร์วินิสกามวยมวยสกาว่าเหมือนเฮียนเฮาเพกยึงจอมเด้เออปู่เวียนดังก็ปรากฏมาดังเวียนใจแต่หายจังผัวภายในกาหรือบ่หุ่นสายเวียนท่าตัวขนมดำไลนากระดอยเตาใต้กําติดมันเนี่ยสกายบ้านผัวภายในกาเวียนตั้งไปปีชนามุนนะไปจังเวียนใจแต่กําติดจากบ้านเวียนใจแต่ยิบควับจัดเลยเชื่อมในตุ้วีไอ้บ้าเชื่อมโยนเจ้ให้เรานั่งเชื่อมเชื่อท่าเนี่ยนากําติดมาในไปผัวมันเนี่ยสกายยังเราตัวโดยดมมอยังอ่ะนะปัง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 อะไรจำรู้ใจปังเลี้ยปังเลี้ยไอ้เนี่ยมีมวยน้อยเสียมเรียบจังโจละเล่ละเล่เมาเมียไอ้มาซ้อมมันมาปลาเฮ้ยแสงจุกนาเตี๋ยไอ้เสียมเรียบนาเตี๋ยไอ้ในเสียมเรียบนะในนั้นเราการแต่งงานแต่ในเสียมเรียบมีกุนเทียชั่วโมงมีกุนเทียไอ้เนี่ยเสียมเรียบเกลอจะได้มาตายมีรอบมวยนึงไอ้ก็ไล่จะการนาดัดสมัยอเมริโน่เหมือนนี่อ่ะเด้อปอนปอนย่อมรอนะเอาใส่ย่อมรอนะว่าแต่เลกสบายจัดโอ้ว่าแต่เลสบายจัดอะเลกท่านสมานมานเสียมเรียบน้องไอ้คำอ๋อน้องนี่มันยังบอกเราตราอย่างไอ้พ้องตราไอ้ตราไอ้เนี่ยตราคือหมายคือไม่โอ้ยจังไอ้อ๋อกวาดจมูกตราอ๋อจังไอ้จังน้ำมินมันน้อมเนี่ยหาเพกเป็นนี่สกาเป็นนี่ไอ้นางเปลี่ยนนั่งให้เป็นนี่ปู่นั่งเวจังเอาวินิจโดยฮุนไซน์ใส่ยังกระบองปู่นั่งก็คือเนี่ยได้หาปู่ยืนขีดเพกวินิจสกานั่งคือเกียบอหรือบาฮุนไซน์ปู่เนี่ยได้จังเอาเพกยืนวินิจนั่งคือขมิ้นนะคลังเกียงฮุนไซน์ในฮุนไซน์ก็จังเอาเพกยืนวินิจคลังเหมือนเต็มจังเนี่ยได้หายืนวินิจสกานั่งคือเกียเซนาริโยเกียโกนจาร์บาฮุนไซน์นั่งไอ้ยืนก็มันใบจังไซน์ที่บองไปนาวีก็ทาสุสได้บองบองจังอ้อขยมเมียนเจ็ดสบายจุ่มนูคลังนะบองใส่บองเปล่าจังอ้อได้บานโยเพกมาวิ่งคอมตามด้านสาวจิ้วเพกระบอกบองบองตามโรคหลังดักใบดักตึกอ้อหายบองบองเอ้ยโอ้ยออกคนจราหนาวีออกคนคลังเหมือนเต้นได้แต่งแต่ประกาศการเลือกตึกจัดตัวใบปุกชมตะลอนากระดอยเนื้อแต่บองโอนความโตรเนื้อแต่บองโอนจุยคือถ้าเราตัวคืนแต่มาดองอันนี้เชี่ยกำลังจัดมวยสำหรับบองโอนมาดองปุกชมได้เชี่ยกรมกลางยูทูบสุนัยเนสกาให้สกามเชียงเกย์คือสุนัยปริมสุนัยในสายง่ายโครงการออกล็อกดำใบกโกกกายตอว่าจมวยหนึ่งเฟซบุ๊กเตรียมเตียโยตลับบานมาเวงจุกใจแล้วบานมวยให้ในซอมมวยตีการปิดเหมือนเป็นเจ้าคนสบัดชมไอ้เหมือนไอ้ที่ไอ้ยังรู้ไม่แต่ก้าวนี่ก้าวนี่ก้าวนี่หายเกี่ยวเสียสมบัติดัลเล่ยังก็ตรังไพรรุ่นกูปิดเขาได้ประมาณตัวมุกรุ่ยอย่าไปกามุทีละไอ้ยี่บองบิซาจยังออกคนเนี่ยได้บานจุยขนมกาสไปร์ดเตรียมตีบานเพย์ตลับมาวิ่งต่างออกคณียังถือการจมูกคณีบานถือการจมูกคณีออกคณีต้องยังต่อคณีจังยังก่อนในจังไปเจาะปรับตือฮุนแซนวิ่งท่าตีมวยบกอดบอมพลาเพย์ยังบานสำหรับกอดบันไอบอมพลาตักจัดมหาชนนี่ปีพรุ่งยังบานดอกปีเสาร์มือเพย์
ที่4ដែលយើងមិនដែលផ្សាយសោះគ្រាន់តែយើងផ្សាយបាន2ថ្ងៃយប់មិញចំនួនអ្នកទស្សនាឡើងដល់ទៅជាង200អ្នកមិនចាញ់ភេកទី1នេះទេដូច្នេះអត់ប្រយោជន៍ទេខ្ញុំចង់ទៅចង់ផ្ដាំទៅហ៊ុនសែនទៅហ៊ុនម៉ាណែត MMO ទាំងប្រមាណអត់ប្រយោជន៍ទេខំព្យាយាមបំផ្លាញភេកបានតែតែបំផ្លាញភេកទេប៉ុន្តែមិនអាចបំផ្លាញទឹកចិត្តបងប្អូនយើងមិនអាចបំផ្លាញទឹកចិត្តមហាជនបានទេអានេះគឺជាការបរាជ័យបាទហើយជាជ័យជំនះរបស់ក្រុមការងារយើងក៏ដូចជាជ័យជំនះរបស់អ្នកវិជាតបតៃយើងទាំងអស់គ្នាដែរហើយអ្នកណាគេបែកឆ្វេងចង់វាយប្រហារចង់បំផ្លាញពួកយើងអានោះវាជារឿងគេប៉ុន្តែគ្រាន់តែចង់ប្រាប់ថាអ្នកដែលស្អប់ភេកយើងខ្លាំងជាងគេគឺគ្មានអ្នកណាក្រៅពីហ៊ុនសែននេះដូច្នេះបើយើងស្អប់ហ៊ុនសែនយើងប្រឆាំងហ៊ុនសែនបើយើងមិនពេញចិត្តភេកម្នាក់សកាទេកុំ share កុំ like ទៅបានមិនចាំបាច់ចូលរួមវាយប្រហារទេតែក្រាស់ចូលរួមវាយប្រហារបងប្អូនមហាជនគេមើលឃើញថាយើងនឹងដើរស្របជាមួយហ៊ុនសែនឬក៏ចាត់ទុកថាយើងនឹងជាបរិវារហ៊ុនសែនហើយអាហ្នឹងគឺខ្ញុំចង់ប្រដំប៉ុណ្ណឹងបាទអរគុណបងដល់ហើយជាការពិតដាច់តលេបាទត្រឹមត្រូវខ្ញុំគាត់ចង់បន្ថែមទេបងប្អូនទាំងអស់ថាពេកអ្នក like ក្នុងបណ្ដាញ Facebook ទាំងអស់ទោះបីយើងមិនរាប់អានគ្នាជាមិត្តប៉ុន្តែបើសិនយើងមានគោលដៅតែមួយយើងដើរខ្សែស្របតែមួយទេមិនមែនយើងតាំងខ្លួនអ្នកវិទ្យាសាស្ត្រតៃប៉ុន្តែមកវាយអ្នកវិទ្យាសាស្ត្រតៃដូចគ្នាមានន័យថាម៉េចមានន័យថាយើងបំពួងបំរើជនបរិការយើងបង្កាយយើងខំបង្កាយយ៉ាងណាក៏ដោយក៏ទង្វើរបស់យើងតែមើលឃើញយើងកំពុងដើរស្របជាមួយជនបរិការមកវាយអ្នកវិទ្យាសាស្ត្រតៃហើយយើងខំបង្កាយបង្កាយជាមួយគេមកអញ្ចឹងបានខ្ញុំប្រាប់ថាសូមឲ្យអូនហេកុបតាំងគឺសារភាពទៅគេសារភាពអស់ហើយយើងនៅក្រមគ្រប់ត្រូលដល់ប្រឹងដល់ណាទៀតគេអត់មានភាពក្លាហានខ្លាំងទៅមែនហ៎ហ្នឹងហើយបងឯងហៅគេបងឯងហៅគេអូនអូនអញ្ចឹងណោះគេថាមានតែគេមិនដាច់ជេរពួកយើងឯងមេពួកយើងឯងជេរគេជួនកាលពាក្យអូនហ្នឹងពាក្យជេរតែដឹងហើយអឺបើអញ្ចឹងដូចហ៊ុនសែនមិនខុសទេចេញមកជេរខ្ញុំហើយរត់ហើយដល់មកចោលតែខ្ញុំជេរគ្វីទៀលវិញអញ្ចឹងវាមានតែខុសគ្នាខ្ញុំខ្ញុំនិយាយពូនចាអញ្ចឹងតាំងមេតាំងចារកម្មហ្នឹងមិនខុសគ្នាប៉ុន្មានចារកម្មឲ្យដាក់ហៅឆៅចារកម្មដូចឲ្យតម្លៃពេកឲ្យមនុស្សចឹងចឹងគេមិនអាចយកធ្វើចារកម្មបានទេខ្ញុំជឿអឺថាម៉េចមនុស្សឲ្យល្អចឹងហ្នឹងបែបហ្នឹងមនុស្សគេហៅថាគេធ្វើការរបៀបហ្នឹងគេមិនអាចហៅចារកម្មបានទេចារកម្មគេខ្លាំងនិយាយចំទៅត្រឹមត្រូវបាទបងឯងនិយាយចឹងក៏មិនខុសដែរបើសិនជាមេដឹកនាំនឹងមានភាពសេវីក្លាហានមនុស្សចេះដឹងវាវាចឹងមែនគេរសចារកម្មខ្លាំងខ្លាំងមែនប៉ុន្តែយើងមិនចារខុនសែនហ៊ុនសែនមានមនុស្សចេះដឹងមានមនុស្សស្អីហ៊ុនសែនមនុស្សពីលមនុស្សក្មេងប្រៃចម្រៃហ៊ុនសែនសពថ្ងៃនេះខ្ញុំដឹងហ៊ុនសែនគេពាក់បលៅកោហើយតាដល់តបមេមានការអីចេញមកវាយប្រហារអ្នកប្រជាសព្ទៃហ្នឹងបានគេប្រលេងហ៊ុនសែនមកក្រៅហ្នឹងហ៊ុនសែនគេដាក់ត្រង់ទៀតយើងបើហ៊ុនសែនក្តៅខ្លាំងណាស់ណាក្តៅជាមួយខ្ញុំណាស់ហើយបទចម្រៀងនេះសំទោសថែមទៀតបទចម្រៀងហ្នឹងខ្ញុំស្ញើទៅឲ្យវាស្ពតអាចដល់ហ៊ុនសែនមើលអញ្ចឹងបងរតនាខ្ញុំឆ្ងល់ដល់ហ៊ុនសែនវាបទសាប់ហ៊ុនសែនខ្លាំងណាស់ខ្ញុំចូលបទសាប់ហ៊ុនសែនដល់ហ៊ុនសែនមើលបងរតនាបងរតនាខ្ញុំឆ្ងល់ដល់ហ៊ុនសែនវាចោទថាអ្នកនោះចារកម្មវាអ្នកនេះចារកម្មគេចាប់ចារកម្មវាឲ្យវាយកមកនិយាយជាពីមណាអាណាបថាចារកម្មវាវាឲ្យវានិយាយប្រាប់គេអញ្ចឹងមិនគេដឹងអស់ហើយគេធ្វើកាយវាមិនកើតហ្នឹងហើយឆ្ងល់មែនទេបីសាយចម្រៀងនឹងខ្ញុំយកមកផុសពេកតែតំបើកថ្មីបានមកវិញហ្នឹងខ្ញុំតែដាក់ព្រឹកវិញហ្នឹងបាទបាត់ចម្រៀងនោះតែប៉ុន្តែខ្ញុំបាត់ហ៊ានសេចំណងជើងអគីបាញ់ហ្នឹងខ្ញុំខ្លាចបាទខ្លាចលោវារីផតអាជាប់គាត់ឲ្យយើងសេអគីបាញ់ហ្នឹងទៀតណាគាត់ថាបងរដ្ឋាភិបាលគាត់ខ្លាចលោកសេអូផុសចោលអត់អីទេហ្នឹងអត់អីទេហើយខ្ញុំការពិតបាត់ចម្រៀងនេះផ្ទុះទោះមែនតើដាក់ពីថ្ងៃលមប្រហែល K ហើយយើងទៅប្រហែលតែ 20K ហ្នឹងឥឡូវបោះនៅ Facebook បីសាយអីផងអត់នៅខ្ញុំបោះផ្ទាល់ហ្នឹងខ្ញុំអត់ឃើញបោះក្នុង page ក្រោយវាបងប្អូនពេញចិត្តព្រោះចំណងជើងប្រហែលពេកបាទចំណងជើងសរសេរនៅលើវីដេអូហ្នឹងអត់អីប៉ុន្តែយើងសរសេរយើងអត់ហ៊ានសរសេរទេទុកវាច្រឡោះចោលអញ្ចឹងទៅហើយបងប្អូនស្ដាប់ចម្រៀងហ្នឹងទៅបាទ
ខ្ញុំចង់ឆ្លើយជាមួយបងហ៊ីលយូតិចគាត់សួរគ្រូសនតារាសប្ដាហ៍យ៉ាងណាចំហគាត់នៅតដែលគ្រូសនតារាគាត់មិនផ្លាស់ប្ដូរមិនប្រែប្រួលតណាទេប៉ុន្តែមុននឹងគាត់ត្រូវរបស់ហ៊ុនសែនចាប់ឪពុកគាត់ហ្នឹងគឺដូចជា3ថ្ងៃមុនហ្នឹងគាត់បានប្រកាសអំពីរឿងគាត់ទៅព្យាបាលបំពង់កគាត់បន្ថែមទៀតពេទ្យគេហៅគាត់ទៅព្យាបាលគេណាត់ឲ្យគាត់ព្យាបាលចូលទៅមើលការបង្ហោះរបស់គាត់នៅក្នុងពេកហ្នឹងទៅអញ្ចឹងខ្ញុំជឿថាបច្ចុប្បន្នហ្នឹងប្រហែលជាគាត់ត្រូវពេទ្យតមិនឲ្យគាត់និយាយច្រើនមិនឲ្យគាត់ស្រែកឬពេលដែលនិយាយឡាយអញ្ចឹងពេលខ្លះគាត់ត្រូវស្រែកស្រើអីចឹងណាអញ្ចឹងប្រហែលជាស្ថិតក្នុងបញ្ហាថែសារសុខភាពទេបាទជាគាត់នៅតារាទេបងប្អូនបាទហ្នឹងហើយបងហ៊ីលយំខ្ញុំដឹងអ្នកដែលតស៊ូមកអញ្ចឹងចឹងគាត់មិនលក់អដំកតិគាត់មិនក្បត់ទេទាំងលោកគ្រូសនតារាទាំងហៃវណ្ណាក៏ដោយចូលទៅតែខ្លួនទេមិនមែនទៅទាំងអដំកតិរបស់គាត់ទេអត់ទេខ្ញុំឃើញបាទនិយាយទៅអ្នកដែលមានគំរាបពីគេអញ្ចឹងយើងមិនអាចយើងមិនអាចបន្ទោសពួកគាត់បាទខឹងត្រូវនេះទេហើយខ្ញុំប្រៀបធៀបអំពីមនុស្សខុសគ្នាការចោះចូលខុសគ្នាបាទវិញអ្នកដែលត្រូវគេគៀបសង្កត់ណាគឺពេលដែលគាត់ចូលទៅហ្នឹងគឺគាត់ចូលទៅបើទោះបីជាគាត់ចូលទៅហើយគាត់ងាកមកវាយយើងក៏ដោយប៉ុន្តែយើងមើលអាពេលពីមុនណាមុនដល់គេចូលទៅហ្នឹងគឺគាត់អត់បានបង្ករូបភាពបង្កបញ្ហាញ៉ៃញ៉ៃទេហើយដោយអ្នកខ្លះគេប្រើពាក្យថាយើងនឹងរុញមិនចាយស៊ីមជូឲ្យចុះចូលស៊ីពីអ្នកណាទៅរុញវាវាចេញមកវាយយើងតាំងពីវាមិនទាន់ចូលហ៊ុនសែនហ្នឹងហើយបាទបងប្អូនពួកហ្នឹងវាចេញមកវាយយើងតាំងពីមិនទាន់ចូលហ៊ុនសែនមិនហើយក៏មិនក៏មិនចេះថ្លង់ថ្លៃមិនចេះមើលបែងចែកខុសនឹងត្រូវសនឹងខ្មៅអញ្ចឹងហើយអញ្ចឹងហើយសម្រាប់អ្នកលឹមម្នាក់ម្នាក់អាណាទៅរុញលោកអើយអាចេះថារុញរុញតិចទៀតរុញគេទៅ CVP អស់ហើយអ្នកដែរវាសរសេរអញ្ចឹងហេគឺវាខ្លួនវានឹងវាក្បាលវានឹងវាទៅខ្លួនវានឹងថាគេរុញបាទតែមិនចង់ប្រហើយទេអ្ហាបាទហើយត្រឹមត្រូវហើយដូចជាខ្ញុំស្រឡាញ់វរៈភាពតស៊ូរបស់លោកប្រធានសមាគមមានអ្នកណារុញខ្ញុំអត់មានទេអត់មានអ្នករុញទេមានអ្នកខាត់មានអ្នកខាត់ប៉ុន្តែมันអាចទប់ស្កាត់ខ្ញុំបានទេពីព្រោះខ្ញុំបានតោះវ៉ាវិញទេខ្ញុំអាយុការនោះខ្ញុំអាយុ30ជាង70ខ្ញុំអាយុប៉ុណ្ណឹងហើយ70ស្អែកខាងស្អែកហើយខ្ញុំត្រូវការធ្វើអ្វីសម្រាប់ចិត្តដោយខ្លួនឯងហើយម្យ៉ាងទៀតខ្ញុំនៅប្រទេសនេះខ្ញុំនៅអាមេរិកនេះគឺខ្ញុំអត់បានទៅរស់ដោយសារអ្នកណាទេគឺខ្ញុំទៅធ្វើការខ្ញុំមានគ្រួសាររបស់ខ្ញុំជាមេគ្រួសារម្នាក់ដែរអញ្ចឹងសូមឲ្យទុកជីវិតខ្ញុំនឹងនៅតែឯងក៏មកពាក់ព័ន្ធជាមួយខ្ញុំបាទកុំឲ្យមកអីមកខាត់មកអីថាកុំឲ្យខ្ញុំនឹងនេះអត់បានទេពីព្រោះយើងអាយុយើងប៉ុណ្ណេះហើយយើងសម្រេចចិត្តដោយខ្លួនយើងមានអ្នកណារុញមានអ្នកណាទាញទេហើយអញ្ចឹងក៏មកចោទថាអូមានអ្នកនេះទាញមានអ្នកនេះរុញបានទៅចូល CP អត់ទេអត់មានទេហើយដូចជាបងរបស់ខ្ញុំទីហោរុញគេអីមានគូបាគិតខ្លួនឯងទៅដល់ឡេបាទហើយដូចបងរតនាអញ្ចឹងខ្ញុំលើកទីហោកាពីមិនទាន់ចូល CVP បងសម្លាញ់បងធေါ်ដល់ទៅពេលចូលហើយគ្រាន់តែរឿងតិចតួចគ្រាន់តែរឿងពាក់បែកជើងច្រឡំហ្នឹងក៏យកទៅជេរបងរតនាដែរដោយសារតែបងរតនាហ្នឹងបានគេចូល CVP បាទវាទៅជាអញ្ចឹងណាដោយសារតែបងរតនាធ្វើម្ហូបឲ្យគេអត់ឆ្ងាញ់តែញ៉ាំបាយនៅផ្ទះបងរតនាហ្នឹងបងរតនាធ្វើម្ហូបឲ្យមិនឆ្ងាញ់បងរតនាទទួលឲ្យកន្លែងដេកអត់ឲ្យភួយក្រោបអញ្ចឹងទៅជារំលឹកអញ្ចឹងទៅណាបាទអញ្ចឹងអាមូលហេតុណាតែកាលណាចេញទៅហើយអារឿងសម្អុចវាលើដៃក៏យកមកធ្វើជាមូលហេតុក្នុងការចាក់ចេញដែរអាហ្នឹងវាមិនមែនវាថាដើម្បីចេញទៅវាអត់មានមូលហេតុអត់មានហេតុផលសោះវាក្រក់មើលពេកខ្លាចជាជេរបើអញ្ចឹងទៅគ្រប់កុំខំប្រឹងរកំហុសរកន្លែងណាមកចោតបងរតនាអញ្ចឹងទៅចាំបាច់ខំប្រឹងរកំហុសមកចោតស្អីគេអ្នកតាមដានគេអ្នកស្ដាប់គេអ្នកមើលគេដឹងគេចេះបែងចែកហើយមិនចាំបាច់ខំយកបងរតនាមកធ្វើជាលេសទេអ្នកណាចេញទៅអីចេញមកជេរគាត់ចេញមកវាយប្រហារគាត់អីហ្នឹងខ្លួនគេដឹងហើយខ្លួនមិនបាច់ខំរលេសទេខ្លួនខ្ញុំឃើញខមមិនមីងសាលីមួងគាត់ថាពីហេកបតែម្នាក់ឯងធ្វើឲ្យខូចឈ្មោះអ្នកកាណាដាអស់មីងសាលីមួងមីងក្តៅទៅមីងយ៉ាខ្ញុំមានបងម្នាក់គាត់នៅកាណាដាគាត់ថាចង់ប្រមូលយើងទៅលេងកាណាដា30000នេះគិតថាម៉េចលើទៅលេងបងនិយាយថាខ្ញុំត្រៀមទៅទៅទេប៉ុន្តែខែនេះទៅអត់កើតទេកាណាដាទៅដល់រួញបរោយគេថាសាំមើមិនទៅខាងនេះទេទៅសាំបាទទៅទ
tới khai ní dưỡng nhóm ấy bà ta bong ra tà ná tới đó khai nóng rui nhóng lớp bạch bà rơi vừa quát tôi sẽ hạp nó đọc bây ai sẽ ai đây vậy ចុះចិត្តយករឿងពិតមកនិយាយអញ្ចឹងអាយណ៎អញអើយអាយបងរបស់ណារំគ្រោះលហូនមកវាយកមកអាម្លឹមនេះស្ពឹកទៀតឥឡូវនេះនេះវាយកមិញយកមិញស្ពឹករឿងអីមើលរៀបរាប់មើលឥឡូវដល់លេអញ្ចឹងអញ្ចឹងនិយាយអីដាក់ខ្ញុំដែរប្រធានបတ်អីក៏នេះមកខ្ញុំដែរមិនអីបងទទួលទេអូ ទទួលទាំងអត់អីទេបងចាំបងគេត្រូវតែចាំទទួលចឹងហីបងគេហ្នឹងអញ្ចឹងគេប្រាប់ក៏បងគេអាគេចូលទៅ CP ក៏ដោយសារបងគេដែរវ៉ោហ្នឹងអូនអូនមកអាប់ចឹងទទួលទៅបងគេអូខេអូនោះដល់មីងក៏ថាទៅក៏ចាំទទួលហ្នឹងមួយគួយទៅក៏ចាំទទួលហ្នឹង បាទតើមីងតើទៅឆ្នាំក្រោយសាមើឆ្នាំក្រោយគេជីវិតតស៊ូនឹងនៅណាដែរចង់ទៅឯណាចាំដល់ខ្ញុំគ្នាអីដែរអឺអានៅមកតានេះលោកពូដឹងខើបាទអឺឥឡូវក៏យើងកំតាន់ថាទៅកាណាដាឥឡូវនឹងទៅរ៉ូតអៃឡែនសិនទៅរ៉ូតអៃឡែនទៅរ៉ូតអៃឡែនសិនឥឡូវទៅមានបេសកកម្មទៅរ៉ូតអៃឡែនជាមួយបីសាច់នេះទៅ ແຕ່ສົມສົມຕາແດ່ໂຣດໄອແລນດ໌ນັ້ນຕើຈູບຈຸມບໍປະອົນຍັງນ໅ນຕິດບໍ່ຍັງຄານຈູບຈຸມຕើຈູບຈຸມຢູ່ໄດ້ອີ່ແຕ່ເຈົ້າບ້ານເຊົາແມ່ນບ້ານເຊົາແມ່ນຕົກເອີບ້ານຕើລະງຽງຈັ່ງລະອໍບ້ານໄປລະໂອລະງຽງບ້ານລະງຽງໄປທີ່ສະຫວັງຫັ້ນລະງຽງນີ້ຄືກະປົງທໍຄີຈາມ បងឯងនិយាយរឿងសវឹងគេពុកមកចោតផងអូមិនមួយនឹងវាមិននឹងអីក៏វាចោតដែរចោតទៅគេថាបងឯងតអមម្ដងបានបានឡាយកើតហ៎បងនោះវាទៅដល់អាប្រមឹកគេទៀតតែខ្ញុំខលយើងទៅនៅប្រទេសមានសេរីភាពអារឿងប្រមឹកគេត្រឹមធម្មតាតែក៏មកយើងប្រមឹកឲ្យទៅបំរើជនរៃការតែអ្នកអត់ប្រមឹកនឹងទៅបំរើជនរៃការឲ្យមកចោតគេដែរប្រមឹកយើងប្រមឹកប៉ុន្តែយើងធ្វើការមួយដ៏មានន័យ យើងខ្ញុំចង់និយាយថាចេះពួកយើងនិយាយចំទៅយើងមនុស្សប្រុសដូចតែគ្នាថារឿងញ៉ាំមកកៅពីកៅវាមិនមែនអត់ទេវាជាមរួចទេប៉ុន្តែដូចមកចោតបងបិសាចប្រមឹកចាំងបិចព្រោះឥឡូវគាត់ប្រកាសឃើញហ្នឹងបើសិនជាគាត់មានកម្មវិធីញ៉ាំអីជុំគ្នាជាមួយគ្រួសារគាត់ក៏អត់បានឡាយឬក៏អត់បានធ្វើអីទេអញ្ចឹងណាមានតែគាត់បែងចែកពេលវេលាគាត់ច្បាស់លាស់គាត់អត់មានយកមកលោកឡំតទៅផឹក ສະຫວັງໃຫ້ບັນມາຫຼາຍບ້ານບັນຍັງຮູ້ໂດຍອໄວໄດ້ເຈົ້າປະກັນນັ້ນເດອັດເດບ່ອງບິສາຍບໍ່ຊັ້ນຈະກອດງ່າຍນາດາບັດຫມົກກອດນັ້ນອັນນັ້ນມັນກອດນີ້ໃຫ້ກອດມີກໍາວິທີຂອງກອດຈັ່ງໃດຈັ່ງກອດອັດລົກລ້ອມເດວ່າວີຄອບຄືມາຈົ້າວ່າບ່ອງບິສາຍປະມັກມືຫມົກມືບ່ອງບິສາຍນັ້ນຫມົກນັ້ນຫມົກປະມັກຊ້ອມເດມືມືເບາະຍັງເວຖ້າຍັງປະມັກນັ້ນສ້າເວມັນອີ່ກໍອ້ອຍຕາ
គេវាប្រមឹកស្រាប់មធ្យមហ្នឹងងុំខ្លួនឯងហ្នឹងអាប្រមឹកខួលក់ក្បាលលក់ដំកតិឲ្យជន់ផ្ដាច់ការហ៊ុនសែនអាហ្នឹងវាប្រមឹកឈួតណាអាប្រមឹកលក់ខួវាមានវាជាតែនិយាយគេទៅណាឲ្យវាថាឲ្យថាទៅប្រុសប៉ុន្តែកោដៅរបស់យើងមិនទៅនិយាយទេយកខ្ញុំអត់ខ្វល់ទេរឿងនឹងយើងដូចតលេយើងហ្នឹងការងារខ្ញុំបាយចែកច្បាស់លាស់ណាមួយការងារ ការអបចុកផឹកទីទួយយុតិធម្មនាយើងក្នុងនាមជាប្រជាជនទូទៅថារដ្ឋមន្ត្រីនេះណាមួយសិតទឹកណាមួយមានរឿងមួយរឿងធម្មតាដែរផឹកទីទួយប៉ុន្តែយើងបែកចែកការងារច្បាស់លាស់ហើយយើងទទួលខុសត្រូវខ្ញុំមានការវឹកហាត់លុតដំដំត្រូវណាវាមិនមែនចេញមកល្ងីល្ងើដោយវានិយាយអត់ដឹងខុសត្រូវម្ដងចេះម្ដងចុះមួយប្រកែកគេរហូត ສົມໃບຕາຄເມງກໍເວຈາອອດໄດ້ໃຫ້ມະນຸດຈັ່ງຈຶ່ງອ້າຍຕໍາໄລຊິຕິດຍັງເກີດເມືອສົມໃບຕາຄເມງກໍຈາອອດດັກຫມອງລົດຄືໄດ້ສັດຈາອອດຄືແນ່ລົງຄູນໍໄທສັດຕະຄືຈ້ອງບານມານົ້ນປະເທດທີ 3 ເວຈຖືທີປະຕິການຫາວປະລິດມາຈັບຄົນໃດພຽງຫານາຈາອອດມະນຸດຈັ່ງກະເບືອເກີດເມືອມະນຸດລົງຄູຄືລົງຄູໃຫ້ເກມັນໄດ້ເກງຈໍາແນງຍົມມະນຸດລົງຄູໃຫ້ມາຈາອອດດັກຄືຈັ່ງເດຍົມອັດ
ជួយប្រាប់ផងបាទអ្នកដែលស្គាល់បែរកំពុងតាមដានកំពុងមើលពួកមើលពួកយើងឯងថ្ងៃមុនឃើញលួចមើលដឹងតាមដឹងទៀតបាទលួចមើលដល់បាទលួចមើលប្រត់ស្លៀកមិនឃើញលេចឈ្មោះមកតលេហៅឲ្យចូលមកនិយាយគ្នាអត់ទៀមចូលឡើងហានស្អីបានអញ្ចឹងបានដល់លួចជេរពីក្រោយដូចអាម៉ៃហុងសេងហ្នឹងបានដល់លួចជេរអូគេសិតថាដើរទឹកពីមិនដកទៅដើរទឹកក្បាលអីស្អីអាម៉ៃហុងស្រៀងអាម៉ៃហុងស្រៀងចុះវិជ្រៀងលេលេឡូមិនពីណាគេនៅកតែដល់ឡាសធិរាមជ័យទៀតណាគេច្រៀងលេឡូលេឡូអត់ដឹងខ្ញុំអត់ដែរឃើញបើមានចែកខ្ញុំមើលផងដឹងខ្ញុំអត់ដែរដឹងទេណាច្រៀងលេឡូហ្នឹងហើយអរគុណឡាសធិរាមជ័យទៀតគាត់ថាចុះវាច្រៀងលេឡូរាល់ដូចឈួតនោះអត់ដឹងដែរខ្ញុំមិនសូវដឹងផងខ្ញុំដែរមើលផងមើលបងបិសាខ្ញុំសួរបងប្អូនខ្ញុំតិចគាត់ឈ្មោះឡាសធិរាពីព្រែកកាពីនៅកាចេះអឺបន្តលេដល់ឡាសធិរាភ័យគាត់ល្បីណាល្អភ័យគាត់ណាបាទគាត់បាទគាត់នៅណាគាត់អ្នកកាពីអ្នកកាពីកាចេះហ៎បាទអ្នកកាពីសិពួកសិបងប្អូនខ្ញុំទេហ្នឹងហើយចាំពីអឺភ័យគាត់ហ្នឹងគាត់ផុសពីរឿងកោះគុតកោះអីច្រើនណាពីរឿងអូអត់មែនទេបាទល្បីតែពេករបស់គាត់ឡាស្ទីរ៉ាហ្នឹងក៏ប៉ុន្តែគាត់មិនមែននៅស្រុកខ្មែរទេបើនៅស្រុកខ្មែរគាត់សេបែបហ្នឹងគឺត្រូវអារបបហ្នឹងរករឿងគាត់ដែរបើគាត់ឈ្មោះទេប៉ុន្តែគាត់បែបមូលដ្ឋាននៅក្រៅប្រទេសហើយឡាស្ទីរ៉ាហ្នឹងណាគេមិនមែនគាត់នៅអ្នកស្រុកខ្មែរហ៊ាននិយាយទេបាទបាទគាត់ដាក់គាត់នៅកាពីកាចេះខ្ញុំនិយាយទៅអ្នកកាពីថ្មក្រែអីហ្នឹងសិតតែបងប្អូនខ្ញុំទីអញ្ចឹងអញ្ចឹងបានមុខគាត់ស្តៀងតលេឯងដែរហ្នឹងថ្មក្រែហ្នឹងសម្បូរណែមត្រីបាទហើយខ្ញុំសួរចេះបងប្អូនឬក៏ផ្ទះទី1ផ្ទះទី2ខ្ញុំឲ្យគ្នាបាទផ្ទះទី1ផ្ទះទី2មែនតលេគាត់ពីមុនគាត់នៅកាចេះបាទអត់ទេខ្ញុំមានផ្ទះទី1ផ្ទះទី2ចង់ប្រាប់បងប្អូនខ្ញុំបួសនៅកាចេះបាទខ្ញុំមានអឺដូចជាបងធေါ်ប៉ាខ្ញុំហ្នឹងណាគាត់នៅកាចេះហើយខ្ញុំអឺពេលប៉ាខ្ញុំគាត់ស្លាប់ទៅហ្នឹងពេលខ្ញុំឡើងទៅឆ្លងទៅកាចេះកន្លែងដែលគេស្លាប់ប៉ាខ្ញុំហ្នឹងខ្ញុំធ្វើបុណ្យឲ្យទៅប្រជុំឲ្យរដូវប្រជុំឡើងគឺខ្ញុំទៅដាក់បិណ្ឌនៅវត្តដែលបូជាប៉ាហ្នឹងណាហើយក៏ឡើងមកគេនៅកាចេះទៅហើយអញ្ចឹងទៅខ្ញុំកាចេះនឹងដើរលេងបានច្រើនគួសមដែរហើយបួសនឹងបួសនៅវត្តអូអសីនៅកាចេះនឹងឯងអត់បានទៅបួសនៅពេញទេអូបានបួសទៀតនឹងគេដែរណាបួសបានខែដែរគាត់ថាគាត់នៅនេះឡាតេរ៉ាគាត់ថាគាត់នៅកូរ៉េគាត់នៅកូរ៉េបាទអូកូរ៉េចំកូរ៉េស្មាននេះមកម៉ោង4ហ្នឹងមក3ម៉ោង4ភ្លឺណាកូរ៉េយ៉ាហាកូរ៉េម៉ោងໄວខុសស្រុកខ្មែរតែ1ម៉ោងម៉ោង2ម៉ោងអេ2ម៉ោងអឺបាទនេះគេខុស1ម៉ោងទេមើលយើងមើលអា30ដូចនៅខុសគ្នា1ម៉ោងអេខុសលើតានេះបងបងគ្រីគ្រីស្ទីនឡាក៏ថាគាត់អ្នកគាត់អ្នកកាចេះដែរអឺអ្នកកាចេះគាត់នៅស្រុកណានៅស្រុកណានៅឃុំណាបាទអូចេះទីរួមខេត្តឬក៏ចេះភូមិឃុំព្រោះវានៅភូមិឃុំមានច្រើនចាហ្នឹងហើយខ្ញុំតែមិនដឹងថាផ្ទៃដីស្រុកខ្មែរគេដាក់ថាមណ្ឌលគិរីធំជាងគេខ្ញុំតែមិនដឹងបាទពីមើលខេត្តខ្មែរទាំងអស់ខេត្តតែធំជាងគេវាមណ្ឌលគិរីរតនគិរីហ្នឹងតែធំជាងគេអឺព្រះវិហារគេស្រុកខ្មែរហ្នឹងខ្ញុំចង់និយាយថាផ្ទៃដីធំប៉ុន្តែចំនួនប្រជាជនរស់នៅតិចពីព្រោះអាសនៈនៅខេត្តហ្នឹងតាមកៅអីណារបស់គេតើហើយបាទយើងគិតមើលដែលរបាយការណ៍ CLV ខេត្តទាំង4របស់យើងហ្នឹងប្រជាជនរស់នៅកន្លះលានអ្នកហ្នឹងបាទគេខេត្ត4ហ្នឹងហើយផ្ទៃដីតែពាក់កណ្ដាលតែកណ្ដាលប្រទេសកម្ពុជាយើងកម្ពុជាទៅអស់ខេត្តទាំង4ហ្នឹងដូចបាត់តែកណ្ដាលបាត់ប្រទេសអញ្ចឹងបាទអស់ប
អឺអ្នកឆ្លងនៅជាប់សុកតបាយខេត្តកំពង់ចាមសុកតបាយហើយឡើងមកឆ្លងអឺឆ្លងហ្នឹងគឺកន្លែងដែលអឺបូជាប៉ាខ្ញុំនៅវត្តឆ្លងហ្នឹងឯងឆ្លងហ្នឹងសុកតលេហ្មងនិយាយចាំទៅជាប់មាត់តលេហ្មងអឺទីរួមស្រុកឆ្លងផ្សារឆ្លងផ្សារអីហ្នឹងហើយអឺប៉ាខ្ញុំគេប្លន់ស្លាប់គាត់នៅក្នុងស្រុកមួយនៅក្នុងទឹកដីខេត្តកំពង់ចាមទេស្រុកតបែទឹកដីខេត្តកំពង់ចាមទេគេហៅភូមិស្វាយកបិតហើយការជំនន់ហ្នឹងកន្លែងហ្នឹងគឺព្រៃសុទ្ធតែម្ដងបាទព្រៃគឺព្រៃសុទ្ធហ្នឹងហើយបងគ្រីស្ណាគ្រីស្ទៀនឡាសអឹមឆ្លងមានយួនច្រើននៅជួរមាត់ទន្លេបាទនៅមាត់ជួរមាត់ទន្លេហ្នឹងគឺសិតតែពួកយួនពួកយួនក៏មានហើយខ្មែរកាត់ចិនក៏មានដែរមានសាលារៀនចិនមានអីនៅហ្នឹងដែរបាទខ្ញុំនិយាយបាទប៉ុន្តែឥឡូវប្រែពួរមកខ្ញុំអត់ដឹងទេបាទលោកទីរាគាត់ធ្វើវេនយប់នៅកូរ៉េអញ្ចឹងគាត់មានពេលចូលមកមើលការផ្សាយរបស់យើងណាបងប្អូនគាត់ធ្វើវេនយប់បាទបន្តបាទគាត់មានពេកល្អពេកល្បីល្បីអញ្ចឹងលើកទឹកចិត្តគាត់បង្ហោះរឿងកោះគុជរឿងរឿងសេគីរឿងគេចាប់ ICC ចេញតែការដាក់មីងអងលៀងនេះសិតតែរឿងថ្មីសិតតែរឿងធ្ងន់ហើយហ៊ុនសែនក៏ដាក់លក់ទេកុំនិយាយលពូរីឆាត់មើលកុំនិយាយថាហ៊ុនសែនរត់ខ្វល់ឃើញ ICC ចេញតែការដាក់ចាប់បងប្អូនធัวគាត់នេះគាត់ដេកអត់លក់ទេមួយថ្ងៃហ្នឹងបាទឥឡូវថ្មីនេះនៅសហគមន៍អឺរ៉ុបនេះនៅខាងប៉ែកអឺរ៉ុបនេះគេកំពុងឲ្យសើរើតាក់ទងរឿង EBA បាទបាទដើម្បីឲ្យស្រាវជ្រាវឲ្យដាក់អាការដាក់គំនាបនឹងឲ្យបានជាក់លាក់កុំឲ្យដូចមុនម្ដង 20% ឬក៏ 10% ឬក៏សោះណាគឺត្រូវតែដាក់ធ្វើម៉េចឲ្យរបបក្រុងភ្នំពេញនឹងស្ដារឡើងវិញនៅលទ្ធិប្រជាធិបតេយ្យហើយបើសហគមន៍អឺរ៉ុបគេសើរើរឿងនឹងហើយហ៊ុនសែនគឺថាប្រកាសចាប់ឈ្នះហើយគួរតែដាក់ឲ្យធ្ងន់ទៅដល់ទណ្ឌកម្មបុគ្គលតែម្ដងពីព្រោះបន្ទាប់ពីដាក់ 25% ហើយគាត់រកបានបន្ថយចំហទេវាកាន់តែអាក្រក់ជាងមុនទៅទៀតដូចជាថ្មីនេះទៅចាប់ក្មេងស្រីពីប្រទេសម៉ាឡេស៊ីមកនោះវាជារឿងអាក្រក់ណាស់អាក្រក់មែនទែនហើយប្រហែលថ្ងៃមុននេះទៅចាប់សកម្មជនយើងឡើង10នាក់ពីប្រទេសថៃហើយក្នុងនោះមានកូនក្មេងម្នាក់វាមើលទៅអាណោចអាធំមកវាអាក្រក់មែនទែនណាអញ្ចឹងអាទង្វើអស់ហ្នឹងគឺថាអមនុស្សធម៌មែនទែនអញ្ចឹងសហគមន៍អន្តរជាតិនៅសហគមន៍អឺរ៉ុបក៏ដោយបាទកុំលើកលែងឲ្យកុំបន្ធូរដៃឲ្យរបបនេះទង្វើនេះគឺប្រៃផ្សៃគឺជាអមនុស្សធម៌ខ្លាំងអញ្ចឹងគួរតែដាក់គំនាបឲ្យខ្លាំងខ្ញុំនិយាយតាមត្រង់ថាខ្ញុំមិនចង់ឲ្យមានទណ្ឌកម្មរបស់នឹងកើតទៅលើប្រទេសខ្មែរនេះក៏ប៉ុន្តែពួកនេះគឺបើសិនជាមិនដាក់ទណ្ឌកម្មទេគឺទឹកភ្នែកប្រជាពលរដ្ឋខ្មែរយើងអត់បាត់ទេគឺនៅតែហូរជារៀងរាល់ថ្ងៃហ្នឹងបាទឈឺចាប់ទោះបីគេមិនចាប់យើងពួកគាត់មិនមែនជាសាច់ញាតិយើងក៏ដោយប៉ុន្តែយើងស្ដាប់យើងមើលទង្វើហ្នឹងទៅយើងឈឺចាប់យើងសំណោះយើងអាណិតមិនគួរណាកូនខ្មែរយើងធ្លាក់ខ្លួនដល់ឋានៈហ្នឹងខំគេចខ្លួនមកដល់ប្រទេសថៃហើយបែរជាត្រូវអាមេដឹកនាំតាមមកវាយខ្នោះយកទៅទៀតក្រាន់តែគ្នាបញ្ចេញមតិបញ្ចេញពីទស្សនៈផ្ទាល់ខ្លួនជ្រើសរើសយកគោលនយោបាយផ្ទាល់ខ្លួនដោយថាស្រឡាញ់គោលនយោបាយខាងណាជ្រើសរើសដើរតាមគោលនយោបាយខាងនោះទៅជាមកតាមធ្វើបាបគាត់រឿងគម្រាមនយោបាយនេះវាអាក្រក់មែនទែនបងតារាខាន់បាទបងរកខាន់ជំរាបសួរតបងកូរីណូជំរាបសួរបាទផាន់ណេឡប់ចនសុនពី New York បាទជំរាបសួរផងដែរបាទរឿងមួយទៀតដែលយើងដែលគួរឲ្យអបអរសប្បាយចិត្តដែរឃើញអសិរ័យចាប់ផ្សាយហើយគឺប្រជាជនថៃបានបដកម្មទាមទារកុំឲ្យរដ្ឋាភិបាលវាសហការរស់ស៊ីរួមគ្នាជាមួយតកូលហ៊ុនជារឿងល្អមួយបាទនេះតកូលហ៊ុនមិនអាចយកលេសទីអរ៉ែនឹងដើម្បីមកបន្តអំណាចផងទៀតទេចឹងហើយបាទតកូលហ៊ុនខឹងខ្លាំងណាស់អញ្ចឹងបានគេអួតថាកំពុងតែចរចាជាមួយរដ្ឋាភិបាលថៃមិនមែនចរចាចង់បានកោះត្រង់បាត់ដីមកវិញទៀមទីឯងមកវិញទេគឺចរចាដើម្បីផលយោជន៍ដើម្បីរੋស៊ីជាមួយគ្នាហ្នឹងបាទប៉ុន្តែខ្ញុំឮថៃគេមិនអោយធ្វើអញ្ចឹងខ្ញុំសប្បាយចិត្តមែនទែនពីព្រោះថ្ងៃក្រោយទៅយើងមានរដ្ឋាភិបាលមួយត្រឹមត្រូវយើងកំណត់ដឹកទៀមទីប្រំពតុលច្បាស់លាស់ជាមួយថៃអានោះយើងចាំរੋស៊ីចុះបាទអត់បញ្ហាទេបាទជាការប៉ះដល់ដាច់បីសាច់បាទវាចរចាដើម្បីផលប្រយោជន៍ទេអាតំបន់ត្រួតស៊ីគ្នាអីអីហ្នឹងហ៎បាទហើយអញ្ចឹងទៅអញ្ចឹងបានជាបើសិនជាប្រជាជនថៃគេបិទបាទមិនអោយរស់ស៊ីជាមួយតកូលហ៊ុនតកូលហ៊ុនអស់ហើយមានអីទៀតវាសង្ឃឹមអាហ្នឹងទៅរាល់ថ្ងៃវាបានលុយអាហ្នឹងផងបានអាលុយរឿងស្អីស្អីចាប់ចម្រិតចាប់ស្អីមនុស្សនៅក្នុងស្រុកខ្មែរហ្នឹងផង
đấy khang khẽ miền nam đó lui biết tiết chấn chân này lại nó khơi nhé ở hải miền miền đằng hai mày đã đọ tiết ở miền tây bọc bom lôi khuôn ai nhảy đang bọc bom liên chiến rồi nè nhưng kết mơ là ơ đã tê ra rồi vì nó bọc thêm tiết vì này miền tây nó sẽ được cái vì ở miền tây này nó khơi nhà đám đại bờ tây nó từ ọt lôi chạy ọt lôi ấy bọc bom lôi khuôn ai chẳng ngọp đại miền Lastira nó chết đã lê đài bà. Ok, lời vì là châu chết bì màu ngay như dương bàn châu mặt chết dương bàn phê mây đi màu phong hay mình bàn phôn dương châu mặt cháu hay như tùng YouTube tụng ấy ní là bì rôi chiếc nè. Bây sao mình đã lê hay bây sai châu màu nhóm này ai pim pơm nè. Để dương biên là ca dương lại chung khi chân cả lo đây dương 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 chung khi mà còn cùng ơi của năng kia che là bàn đây kia ta cũng dương bảy khi này bảy bạc khi này vậy ta bị miếng sạc hơi á để chăm tới mình niêng bọn ấy che là do bịa xong xa bong bị sai mà dễ bọn để chăm tới mình niêng ơi cái cắt tô nôm tẩm máu đôi cắt tô anh chân mình niêng ôi đàn lê anh cũng chỉ là tha sọc sạc nhau mà nẹt con trâu nhưng lưu nhưng cái chuyện này anh chờ nữa nè nhầm đăng hay bọn anh tam luôn tam ấy về tận nhà đây không tam luôn cái hai cái sợ ôn này lấy cái tha biết nó bị chế toàn dễ đôi hôn sai nè chữ banh chẳng tư mà mì chữ banh hai chẳng nè chắc mà đi ta hai cái sợ ôn anh bao mộc mao ôn anh bao tư tiêm tiếc ở cái bao cái thác cái bao tê cái tốt cứ chấp bọn ta đã khăn mưa mày mình dễ vậy á thì cho nên nó cái khăn bong bị sai chả ai ôn bao tư ôn bao cái mày prom bao giờ nó hơi bị tha bị sai pro sầm đai đôi chả môi cài bay tật lá ai như vậy kia sạch sẽ tự ruồi nè vậy sầm đai nhưng mấy bong bồn nhưng còn ở trong prate là dương khó tự đi cứ ngày nó cứ bờ từ mưa còn mưa à pê là vậy từ mưa hàng à pê là dương cầm pung từ chặt đai mà bong bị sai quạt bàn gặp nhưng mà gặp bong Ratana tha hiền đi mình hiền cái nhé quạt bàn bạc cam bốn là dương mưa sạch đường tăng vì năng từ trong khơi đã bị sai máu cầm bật ní trong một tay tạ ngày đóng pung sai nhưng miễn đăng là quạt mong kho tới hôn sai nãy nhưng gọi là thang quạt liên cặp lương thông liên cặp lỗ thông ấy nhưng mình đăng nhưng khó lắm nhưng đã chơi từ đi thấy rồi nhưng lời nặng thế là vì đi vừa có chống quạt kho tới nhưng mình thằng không thà ban chụp phong nhưng vậy tam rằng nhưng mình thằng không thà ban chụp được còn lướt tu sa phong đi vừa kho tới đi vừa mở tu kịp nhà xà mà quên hù à dù kịp nhà xà mà tên muốn làm cái kho ừ. Ừ. Lệch nâng cứ chỉ lệch kê xâm rạp tục ở lô kê bà đó là khuyên bông bị sai khó tới nâng cứ kết thật ấy dạ à lô khó máu ấy xong xay tẹp à lô mùi chi tẹp đắng lấy nhóm mình an comment bông tà ra khăn đấy nhưng còn là trong xua bông bị sai ở bây đẹp bông tà ra khăn comment nâng chỉ ca bứt rưu cơ mình bứt ôi ta ôn ơi bông bị sai mơ sụp đâm đài ta nhiệm tham bạch hàn thế xưa bao người sai bất lý mình bất tận có trong bằng sao ôn mùi nha sao ôn mùi nha bây giờ chứ bà mà ôn mùi nha ôn nha đại tiện tâu gì mùi bằng ai nó ôn nha đại bằng ai ai kê bạc nung ôn nung bất bà ai kê bạc mốc nung bà giờ đã khăn đã không bắn đắng bất rí cơ mình bất bắn đắng cái chơi bất rí mình bất rương nâng dương ớt bình chìa đây à rương nâng ớt bình chìa đây dạ tôi có chung ngon rương nâng tôi có chung ngon tôi có cái kết chứ dạ bọn tà rạc khăn có to vái nè có tha mùi nè phù quát có cùng bông tay chọp chất mùi đài lấy có xua mùi nè บองไปใส่กลมชลายตุกไอ้บองหลายคันชงอลไอ้กอดไอ้กอดไอ้กอดไงเปรี้ยวนั่นไอ้กอดเคยยืงให้มวยบองหลายคันสนานโดยกรมการเงินโดยบองบอลจังไปเจ้าหล่อทาเคยยี้กรมามันดิสกาเคยยี้ไม่เมาอ๋อมาสั่งจีเจ้าแล้วเจ้าบองรัตนามาสั่งจีกีเจ้าถ้าบองหลายคันจีกรมตู่ตู่หน้าสกาเนี่ยบองโอได้กับบองตู่สนานรอบร้อยเนี่ยสักแต่กรมตู่ตู่หน้าสกาถึงอ๋อ
vậy chăng bà ơi ba nâng vậy chăng ba nè đại cầm bông ta tam tam tu nạp sạc sách ta chỉ cầm tu nạp sạc thằng oh chăng khơi cầm cái trả ơn chăng là mồm cất ra lang vinh ta ấy ôn mỗi tiếng còn đây để khi mình có chất đại việc trao ta bong đà rạc hàm nâng cư chìa nẹ đấy đòi bỏ miên chìa cọm chà rạc cam nà sọc thay ôi kìa là chấp nó ạc lấy nó bị hú hai tế khi mơ ta đà rạc hàm mình đôi chìa mình xong mình đưa chân này đấy nhưng vậy tam trăng bong đà rạc hàm nâng quật nâng là mong quật mình tăng xoá phlâu nâu ở bà tế bà răng phlâu nâu bà tế sư vi nâng bài mũ tà khang nà phó ngay tình dây đo bà tế xiếm hay bọn tà khang quạt sko phlâu bà tế xiếm nà nâng phlâu lịch màn ạc đá lịch màn tia lịch màn ấy bọn tà khang quạt tật đăng ấy à nẹ đây tập rạp từ ti tăng cha rạc cam ấy nâng vì to tay nẹ nâng vì trọp nơi thay vì chênh châu nơi bà tế thay vì sko cả lại nâng chứ bác vì trọp nơi cả lại nâng à nâng bàn vì xạ xong hay mà cháu bọn tà khang chìm nẹ ấy là na đào cỏ làm biên từ ao kia từ rô từ chặt vụ quá đối chết từ trâu từ tam đây sầm bay vì trâu từ tam là cũng hưng à chờ đất mình nè rừng rú bọc luôn á sầm bóp được ta cần sầm bóp làm tí bay mũi chết dương bây dương mình được thầm lá cò dương mưa khơi nằm rồi đấy một đường rừng cạn láng nè má cha à lục bao hồn say nâng mình tưởng vòng ra làm mọi hàng trà cam thì cũng phê ấy anh nói là lô bò viên nó chê hông an chê nè nó thay nó khoang mà hay hết tốt bây mà nó thôi mà nó còn mới khi nằm rồi đang đấy mà thằng chân thấy tôi sẽ chào đàn đập tiền cho biết chấm cho đấy đời sao là chào tập thêm là ngô khao dân biết chấm tròn bán nó gặp tất nhiên trong chú chú mùi mà nó để thà ở miền khu dân đây mà chấm trong chú chú mùi trong phát phó thì mùi vọng chấm mơ khi nó sầm đấy nhưng ta mà nó ôm những cái chấm phát phó lên mà nó chấm khó kê nên là chấm chúng trong sinh ra nhé, giờ khi mới chúng em đã chơi nhé, còn là đã bị chôn tê hú hai tê á, trong lịch bán, cái tên nhà vốn, cái gì, cái gì chăng, hay tức cái bậc ca luôn kê tới chữ kru, oppa chi ấy na này tiếng nó, chấm sắp đại chứ đi nghiệp thua sầm đại sầm đại chít tha thon mà chỉ thua sầm đại chít tha thon bây sai tay tăng lục phu sầm tha thon sầm đại đấy đó nè ấy con nhắm tay tăng đó con sầm đại ôpạ vừa ri chứ tha thon anh chẳng có cái loại mua tiết tu sầm lên mẹ ca mai âm tạ nơi tại đại ta âm yên đồ tiết quạt tha ní cơ phải chỉ muối cuộc chấm miền phải chỉ muối phải chỉ pi phải chỉ bay phải chỉ bốn nên mình to miền đỏ phải chỉ đập bà con lưu xương trong dây mình thì đa nhâm chẳng cắt thì bà con lưu trong dây mình đúng á để tha phụ nâng về hai cầm dương cầm vì nước cá nóng á ba nó gây ra bát tâm nâng cắt chẳng có mình bài nâng tê à chế bò ra tận nào nữa nhâm sông sơn bò cầm cá nghe dương tay tăng bò ra khăn chia cầm mừng nghe sầm đại ốp chia sầm đại ốp chia nhẹ bấm bô nè bấm bu đã ơi lôi đi sầm đạch mình đứt sầm đạch mình đứt tay nhà bón ôp chia đã rồi bố bong ra bằng cà tay nhà bón đang ban quạt vay giờ từ cô hôn vay hôn sai hôn mình nét ra khâu bùa nó khắng ngân hay quạt vay giờ bùa để bả lom khuôn bả cọp khuôn để đấy dương mơ từ cất cầm ro vay nè chuyện này dùng bật bà cót nè cót mình cót chứ bác bà cót nè cót bay với muối thở bà cót nhưng sợ sợ mà nhóm con thơ bà ra khăn chẳng hạn à tha ấy cháu ấy cháu được nó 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 quá trông đây bà bà ra khăn có tạo từ tôi vô tê hả chạy bà ra khăn chmua nâng nơi Canada không khu nữa nè tôi vô tư xong đánh sầm đạch mình đất pa nhà văn ôp chia sầm đạch mình đất pa nhà văn ôp chia vô miền đã bằng thế đại miền sầm mặt phía nông cá bằng cá pa nhà văn pol nông ở pol ẩm nuốt hơi môi tiết ở vậy đặc trưng sầm nó khi mà sầm nó ta chú lô của thiên song phi đấy đại cái vô đặc chọn phi lấy nhá đôi giờ phi đã chú mua phi về đại phía song phi chân bờ đã
និយាយចំទៅបើកុំប្រើឈ្មោះលោកសំស៊ីខ្ញុំមិនខ្វល់ខ្វាយធ្វើអីធ្វើទៅប៉ុន្តែខ្ញុំគ្រាន់តែអាណិតគាត់គាត់លះបង់អស់មួយជីវិតដើម្បីប្រជាតបតៃគេយកឈ្មោះគាត់ទៅប្រើដើម្បីតាក់ទាញប្រជាប្រិយភាពទៅបោកប្រាស់ប្រជាប្រដ្ឋហើយធ្វើការដែលសុំកុំលំនៅពីក្រោយលះបង់មានលះអលោកចារកម្មហ៊ុនសែនបង្កប់នៅក្នុងផេកអេដមីនហ្នឹងខ្ញុំសោកស្ដាយបាទខ្ញុំសោកស្ដាយនៅផេកហ្នឹងនៅអ្នកដែលខំជឿអ្នកដែលនៅថៃទាំងអស់ដែលខំជឿខំចូលមកឡាយជាមួយខំមកប្រម៉ូតដើម្បីឃើញឈ្មោះហ្នឹងស្មានផេករបស់រុកសំស៊ីដែលស្នាជាតិពិតប្រាកដណាបាទពិតយើងបន្លំខ្លួនកន្លែងហ្នឹងខ្ញុំវាសោកស្ដាយកន្លែងហ្នឹងទេបន្លំខ្លួនបាទយកផេកខ្វាក់អីឈ្មោះកកោកមិនដាក់ត្រូវហើយយើងមិនបាច់បើយើងគេហៅថាមានសុនខ្លាយភ្លើងបើយើងស្នាជីវិតពិតប្រាកដយើងមានឧត្តមគណីពិតប្រាកដដាក់ឈ្មោះអីក៏គេតាមមើលក៏ល្បីដែរយើងមិនបាច់យកឈ្មោះអ្នកដែលមានប្រជាប្រិយភាពឆ្នាក់ដឹកនាំយកមកប្រើទេដោយភេកយើងនេះឥឡូវគេស្គាល់មុខយើងដែរយើងមិនបាច់ដាក់ឈ្មោះមនសិការដាក់ឈ្មោះភេកបិសាយកគេតាមមើលបងត្រូវហើយពីព្រោះយើងខ្ញុំនិយាយតាមត្រង់គឺយើងពីព្រោះយើងបើសិនជាយើងជាអ្នកបង្កើតឬតើតែយើងនឹងរៀបចំភេកហ្នឹងឲ្យល្អហើយរក្សានៅភាពថ្លៃថ្នូររបស់លោកប្រធានណាយើងប្រើឈ្មោះគាត់ណាអានឹងអត់បញ្ហាទេមិនបដែរបើពេលយើងទៅធ្វើពេលខ្លះផុសខ្លះសំណេរខ្លះវាប៉ះពាល់ទៅដល់កិត្តិយសលោកប្រធានហើយនិយាយតាមត្រង់ទៅគឺក្រុមផ្នែកនំហ្នឹងក៏គាត់បានជួយកែតម្រូវច្រើនដងដែរបាទប៉ុន្តែឥឡូវគាត់មិនដឹងជាក្រៅយើងមិនអាចខាត់គេបានទេបងគេយកឈ្មោះគាត់ទៅប្រើយើងមិនអាចខាត់គេមិនអាចរត់រឿងគេបានទេនិយាយចំទៅប៉ុន្តែថាពួកយើងធ្វើអ្វីក៏ដោយគឺយើងបងប្អូនគាត់ស្គាល់ពីខ្លួនយើងណាដោយយើងមិនចាំបាច់ទៅយកឈ្មោះលោកប្រធានប្រើទេប៉ុន្តែពួកយើងប្រកាសជាសាធារណៈឲ្យគឺយើងដើរតាមលោកប្រធានគឺយើងជាអ្នកដែលជួយចលនារបស់លោកប្រធានយើងឈរជាមួយគាត់តាំងពីដើមមកអ្នកណាក៏គេដឹងណាគេស្គាល់ហើយមូលហេតុដែលយើងជ្រើសរើសដើរតាមលោកប្រធានហ្នឹងមិនមែនយើងស្រឡាញ់គាត់ជាបុគ្គលទេយើងស្រឡាញ់ឧត្តមគតិគាត់យើងស្រឡាញ់ការតស៊ូរបស់គាត់ភាពស្មោះត្រង់របស់គាត់ដែលជាគំរូហើយគាត់គឺជាអ្នកឈានមុខអ្នកនាំមុខគេនៅក្នុងបង្ហាញអំពីអ្នកប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាដែលគេផ្ដល់ងារគាត់ថាបៃតាប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាហ្នឹងគឺលោកប្រធានសំរងស៊ីនឹងឯងបាទទាំងអស់ហ្នឹងហើយជាអ្វីដែលយើងស្រឡាញ់គាត់យើងគោរពតាមគាត់ហើយអ្វីដែលគាត់លើកឡើងអ្វីដែលគាត់បង្ហាញប្រាប់យើងហ្នឹងគឺវាអត់មានការប្រឌិតអត់មានភាពបោកប្រាស់ដោយរបបហ៊ុនសែននេះបាទបើគាត់ព្រួយបារម្ភពីរឿងយួនយោដីគឺមានយួនយោដីចឹងមែនប្រជាពលរដ្ឋនោះនៅតំបន់ហ្នឹងគឺនៅតាមព្រំដែនហ្នឹងគឺគាត់ទឹកភ្នែកត្រូវយួនចូលមកប្លន់ដីស្រែគាត់អីចឹងមែនពិតគាត់ចឹងមែនវាប្រខិតចូលព្រំដែននេះគឺផុសតាមមានច្បាស់ចឹងមែនចឹងហើយបានជាយើងជឿជាក់ហើយនឹងដើរតាមលោកព្រះសំរងស៊ីបាទយ៉ាអត់ជាឆ្លៀតពេលហ្នឹងខ្ញុំសូមចូលរួមដោយថាបច្ចេកមតិតកតងនឹងកាលពីការថ្ងៃ9វិច្ឆិកាកន្លងទៅដែលលោកប្រធានបានប្រកាសចលនាជាតិតស៊ូក្នុងនាមខ្ញុំជាកូនខ្មែរម្នាក់ខ្ញុំសូមចូលរួមគឺថាប្រកាសគាំទ្រពេញបេះដូងទំហឹងគាំទ្រពេញទំហឹងតែម្ដងនៅចលនាជាតិតស៊ូដែលលោកប្រធានប្រកាសឡើងកាលថ្ងៃ9វិច្ឆិកាកន្លងទៅនេះបាទគឺមានសារៈសំខាន់ណាស់កាលៈទេសៈនេះចា៎បាទ9វិច្ឆិកា2024មិនមែន9វិច្ឆិកាមុនទេតែ9រៀបពីការថ្ងៃ9វិច្ឆិកាកន្លងទៅនេះខ្ញុំចង់និយាយដល់ថាយើងក្រុមការងារទាំងអស់យើងបដិញ្ញាគ្រប់គ្រងចលនាជាតិតស៊ូបាទរបស់លោកប្រធានសមរស៊ីបាទយើងសង្ឃឹមថាចលនានឹងមួយនឹងផ្លាស់ប្ដូររបបផ្ដាច់ការឆាប់ឆាប់ហើយគាត់នឹងចេញសារបន្តបន្តទៀតដូចជាសាររបស់គាត់ដាក់ផ្ការីជាអីហ្នឹងបងប្អូនមួយឆ្ងល់ណាអត់ដឹងទេអានេះគាត់ធ្វើការងារបានសម្រាប់របស់គាត់ទេគាត់ដាក់ផ្ការីជាអីហ្នឹងណាអត់ដឹងប្រកាសអានោះជាចិត្តសាស្ត្រយុទ្ធសាស្ត្រនយោបាយបាទខ្ញុំក៏ចង់ប្រាប់បងប្អូនទាំងអស់ដែរគឺខ្ញុំគ្រប់គ្រងជានិច្ចបាទ9វិជ្ជការ9វិជ្ជការឆ្នាំ1153ក៏ខ្ញុំពេញចិត្ត
คือจิตไงได้ขมายบานไอกริปีปฏิปรังปมบุญวิจกาปีปอนดับปมบุญคือไงได้เยื่อบานปองไฮปีพบโลกไอเคยจากคนแสนคลาดมันไอลูกเตียนซ้ำตรงสีโจตะขนมปฏิบ่าอะไรนี่ปมบุญวิจกาชนะปีปอนไปบุญคือขยมโชในจมูกกวาดโจรวงความโตยังเป็นจมพึงจมูกนังจารณาจิตต่อสู้ระบบลูกเตียนซ้ำตรงสีบ่าบ่าបញ្ចឹងពំពួនវិជ្ជា2028ហ៊ុនសែននឹងដួលមែនទេមើល28ហើយជាលឿនហើយជាលឿនហើយនឹងមុនដល់ហ្នឹងតាមើលបែរជាមុនសងលើ ICC ឯងបងពួកឥឡូវមីងអងលាំងទៅមួយហើយណាឥឡូវនេះកំពុងតាមចាប់រត់ពួននឹងដល់កលៀនណាទេបច្ចាអាប្អូនធោះអាចទៅតាមនឹងដែរបងបងពីរនាក់ហ្នឹងអាមួយណាប្អូនធោះអាមួយណាបងធោះបងទាំង3មីងអំលៀងផងបងអូនបងអូនអាលៀងបងអូននេះអាលៀងបងអូននេះអាលៀងបងមើលអាលៀងបងអត់ទេអាលៀងបងអូនបងអឺនិយាយរឿងមីងអំលៀងនេះខ្ញុំនឹកឃើញបងម្នាក់ដែលគាត់និយាយលេងជាមួយយើងបានថ្ងៃមុនណាថ្ងៃនេះគេដាក់អឺដេកាចាប់ខ្លួនមីងអំលៀងបាទអញ្ចឹងថ្ងៃក្រោយគេចេញតែការចាប់ខ្លួនមីងអងកឡុងមីងស្ទាក់ខោទឹកដូមមីងអងកឡុងពាក្យគាត់និយាយអងកឡុងបាទភិតិជាក៏គាត់គ្រប់គ្រងសម្បត្តិទឹមក៏គាត់ទ្រាំគ្រប់គ្រងតារាខាន់បងតារាខាន់ក៏គ្រប់គ្រងដែរចលនាជាតិតស៊ូបងប្អូនយើងកំពុងទស្សនាទាំងអស់នេះខ្ញុំជឿថាគាត់គ្រប់គ្រងនៅចលនាជាតិតស៊ូនេះពួកបងប្អូនក៏ដឹងពីសារៈសំខាន់នឹងដែលលោកប្រធានបានមានបានប្រកាសហើយអូបងធរគាត់68អញ្ចឹងហ៊ុនសែន73ត្រូវហើយមីងអំលាំងបងបាទអរគុណវិជ្ជការហេងបានប្របានជួយប្រាប់ហើយខ្ញុំគួយបង្ខោះផ្ការីអញ្ចឹងខ្ញុំមិនចង់បកស្រាយត្រូវហើយបាទប៉ះពាល់ខ្លាំងពេកបាទប៉ះពាល់ខ្ញុំឲ្យប៉ះពាល់ដល់ការងាររបស់គាត់កំពុងធ្វើបាទយុទ្ធសាស្ត្រខ្ញុំមកបកស្រាយផ្ការីអញ្ចឹងបាទយើងបាច់បកស្រាយច្រើនទៅយើងមើលរបស់រតនាគាត់ផ្សាយគាត់ដាក់ផ្កានៅពីក្រោយគាត់ហ្នឹងយើងដឹងហើយការនេះដែរខ្ញុំចង់វិលទៅបិសាចមុននឹងគាត់និយាយថារឿងអាយកឈ្មោះលោកសំនឹង CA ហ្នឹងហើយវាអត់ចេញមុខផ្សាយទេមួយមួយសងំហើយប្រើតែអ្នកនៅថៃឲ្យគ្នាចេញផ្សាយជាប់គុកអស់បងរតនាអីទៅឈឺចាប់រឿងអ្នកចេញមុខអីបងឯងខឹងរឿងមកគាត់ហ្នឹងមែនអូលាក់លាក់ខ្ញុំបានប្រកាសខ្ញុំបានប្រកាសរួចហើយកាលពីស្អីអាលោកហ៊ុនសែននឹងបែកធ្លាយបែកថាសង្កាត់មកខ្ញុំប្រកាសហើយថាបងប្អូននៅស្រុកថៃប្រុងប្រយ័ត្នគេដឹងអស់ហើយគេដឹងទីតាំងបងប្អូនហ្នឹងហើយហើយបងប្អូនគេចញ៉ាំនៅក្នុងវិរៈភាពញ៉ាំនៅណាក៏ដោយញ៉ាំនៅ TV ឯករាជ្យហ្នឹងក៏ដោយបងប្អូនត្រូវតែគេចចេញអត់ជឿខ្ញុំគេទេមិនដឹងដល់ជឿបើនឹងបិសាយប្រកាសហើយតានោះប្រកាសប្រាប់មុនប៉ុន្តែពួកគាត់ដើម្បីត្រូវការដើម្បីលុយបិសាយពួកគាត់បំរើអត់ដឹងអត់ដឹងអត់ដឹងពួកខ្ញុំមិនគិតថាគាត់ដើម្បីលុយពីព្រោះថាគាត់ជឿទុកចិត្តគេដែលថាពួកយើងនេះជាតែនិយាយមូលមកកាច់បោកប្រាស់បានគេអត់ជឿឥឡូវឃើញការពិតទេចឹងបានថាយើងរលឹកបងប្អូនដែលនៅក្រោយក្រោយទៀតគួរតែគិតគូរឲ្យបានច្បាស់ម្ដងទៀតបាទកុំឲ្យខុសឆ្គងម្ដងទៀតពីព្រោះគេចូលមកចាប់ដល់ផ្ទះចឹងគេគ្មានអ្នកណាដែលស្គាល់ផ្ទះតំបន់ដែលគាត់រស់នៅទេអ្នករស់នៅស្រុកថៃសតើរស់នៅដោយខុសច្បាប់លួចលាក់ចឹងគ្មានអ្នកណាដឹងគ្មានតម្រួតថៃណាមកដឹងដល់ផ្ទះចឹងទេវាមានតែអនុក្នុងនៅក្នុងនឹងរាយការណ៍នេះជាយុទ្ធសាស្ត្ររមោះហ៊ុនសែនដែលប្រើមកដើម្បីកម្ចាត់ពលករខ្មែរនៅប្រទេសថៃហ្នឹងដែលគាត់ទាមទារឲ្យរដ្ឋាភិបាលហ្នឹងដាក់ពាក្យបណ្ដឹងរឿងកោះគុតហ្នឹងរឿងកោះគុតហ្នឹងព្រោះហ៊ុនសែនវាក្តៅណាហ៊ុនសែនវាកាត់កោះហ្នឹងឲ្យគេតាំងពីយូរមកហើយចឹងហើយបានវាមានហ៊ានទាមទារវាមានទាមទារត្រឡប់មកវិញយើងគិតមើលបើសិនជាតំបន់ហ្នឹងជាតំបន់ត្រួតទីគ្នាមែនរឿងឯថៃមានតបមានរចនាសម្ព័ន្ធមានរដ្ឋបាលលេខពេញហ្នឹងហើយខ្មែរអត់មានផងបើយើងតំបន់ហ្នឹងជាតំបន់ត្រួតទីគ្នាមែនអត់មានណាហ៊ានគ្រប់គ្រងកម្មការទេតំបន់ហ្នឹងតែទុកចំលំហចំហលូតតែមានការឯកភាពគ្នាទើបបានយើងអាចគ្រប់គ្រងបាន
chúng bây giờ bị chun bây giờ cả chun tới đồng bây trôi bên đất mới hiền bị chun tới phớt rồi một cái rất ba lên nơi lừa con nưng còn là kê tha hiền tới kê bạc ca sừng kiếm mà bạn vô rần trời môi cái sự rần trời dùng cà phê chiết đó nè kê thập cả bạc ca nưng nưng miền sừng kiếm mà đi thấy miền say biết họ ngay vì do tập tập mà ở comment âm âm ố nưng việc miền say tập to tăng mới kê cái này nưng kiếm một hai đi vô sớm mẹ đồng nôm thấy cái bậc ca năng thua scream cho mùi khmai bà xôn như cái cà phê có cốt bỏ kì còn tại mẹ đồng nôm khmai yên hôn sáng bậc ca chấp thua scream cho mùi bóng bồn khmai là nà tìm tìa vô có cốt mà bình kế cà thua scream cho kia còn là mùi cái cà phê chôn tiết kế mùi cà phê chấp chôn tiết anh đã cốt rồi sao tìm tìa rồi sao bóng bồn nước tìm tìa thật này hôn sáng thanh tăng cùng riêng bố rốt khmai nẹ đai để dây âm phí có cốt cư chia nẹ nhục nhung đâm bao mình chứ vô chơi tổ rục nè tôi chỉ cho tha bố rốt khmai nâng chong bằng co sẵn kriếm chùm muối nâng bà tê chết khàng ta miên mê đặc nòm nạp lơ chăng hôn sáng mình ra mà ngu ngay lơ thêm tiệt lời nó bạn nghe thử nâng bày xài nâng gọt đạn nâng bà spật mộc nâng ngồi lơ nâng ngon lăng khmau mục cái lời mục là khmau nó mục chanh màu mục khmau ít màu tao bị pê lưng màu đó mình mục là mình rõ tao vui chứ bây sai anh đã màu hay là lâu xùm lên vậy lên lên cao thế nè lỡ nó bong dương cùng sau sài bong bong vật nạ riêng dương ở trời sau sài tế bộ ấy có cút bờ dương đăng tiêm tía dương ai dọc tà lạp màu vinh bàn chẳng hay sốt mai bong bồn bồ rót mai tu chẳng bị phục lục mình than ở tì nát tê đam bay dương đang tìm tiếp bài lại dương đang hay bà bỏ trong nông pính vía mình ai tập đang mang tiếp của vì lúa ai kề hay bài chẳng dương ruộng kia ô ba vía tầm lẽ cho máu dương trơ tay miền rót tha bị bà mày muối đại đắc non đói côn mai sai hà chiết dương ruộng kia quan trơ cho nó chiết to su đam bay dương tìm tiếp dọc tức đây dương tập màu bình bởi dương mình phát bắt đầu ạ có bắt bụi ạ có bắt chết này tế công sân không thay dương ai dốc tức đây dương tự lập màu vinh bàn mình thay có trôn mình thay có cút mình thay cam chia khóng dương nơi miên sân không mê bằng bọn dương nơi miên sân không hay dương miên ai cả xa cục con bà tự nhiên tôi sau đây dựa tự lập sân không mê dương tôi tự rừng muốn dương tôi tự xò xú dương tôi tại ở thả rỡ ở thả bảo mô bắt đông cầm lăng khí nê ruộng ruộng khí nê rương mối chết bong thì đã dừng nơi tại ai đã cùng nghiệp ao giờ rồi bỏ ở cầu ní dọc rương này từ tòa ba nơi từ là còn đã chết bàn dừng club thôi bàn sầm lại thôi rồi chia rương CLV ấy chia đàm tụ bây giờ dừng và CLV ní và tụ bây giờ dừng đăng thà kỳ thư mình smart trong ấy cái đó có phần tái bằng hai nhầm pi ca thuê mùi đầm bây là bằng một khlai công hăng hạ chốn á chẳng phải là thuê rồi cho nên rương cọc cốt như cảnh trang này cứ dương ai đã cùng nghiệp và chia bọt dương tự ngọt này tới tầng ngư ở bàn sốt tự ngọt này đã cùng nghiệp tới rọt rọt bọt ở cầu nâng vô rương nâng tới cho chết nơi ai tự là ca on trả hiện bị bố thả ca cho cha cho chơi cho cha trâm tại thuê phía kia này nè mình ai bình chọc chùm lúc rung đàn bàn tí nâng bình to chú khí nha răm rây to côn to chai bọn mình sai bọn là tên nè nếu bê để bàn chai ở lấy trời kia chùm môi nâng rồi bọc nâng ở câu nâng ở lấy cực thà lấy trời kia phát bình nâng tới mình chẳng nói cao ý sao chứ điều tất khởi nha tí cho cha lượng ní lượng môn nâng cho cha thuê phía kia nâng đôi chì dương khát đôi chì dương khát họ khang thay kịp mưa đó kìa ê cho cha lượng môn nâng ở rồi thả ba môn đôi chì dương khát cái gì chẳng à từng pi và tây nắng khmai nắng thay nữa nè nơi tại miền à bành hà được nông chặt muối ắt tục chặt đây tha cả bành chạy nắng trầm trư khát chừng này từ lời phía kia mà khám khám ắt ắt chặt đây bị bụi cho cha tại thuê phía kia chẳng ắt phù cho sầm bát nắng mềm cho sầm bát rồi bỏ cua sá thì giờ cho sầm bát rồi bỏ chiết từng mồ bạc có nắng cứ giờ là bỏ chiết từng mồ chẳng khmer cho nó cái đó cơ cái máu từng từng chân chịt thay từng chân chịt khmer cứ nâng miệng làm tha khluôn từ tu ban chậm lại phần nâng ở phòng sờ cứ nơi từ miệng làm tận chẳng chẳng đập bay bệnh chọc đập bay bệnh chọc chậm lúa nắng đập bay bệnh chọc đập bay ở miếng thịt thay là phìp mất là phìp nâng khnề là viêm thịt chết khá đặt khát
trâu tại trò chá đòi miên tà la ca on dạ chít chí nè cắt cái đây tà ca na tà la ca on dạ chít cắt cái đây hỏi cứ phía kia đến song hàng cứ bật chọc ca song say rồi cứ lấy miên ca song say như lấy miên ca song say rồi viên rạch thả ba môn rạch thả ba cao cho nên cứ chọc phải bị phú bàn đọc sài cái này đòi on dạ chít đây nè hắn cứ chí chẳng lại bật chọc chẳng rồi bóp ở câu này cũng cùng vô lại tha trò chá này cứ đầm bay cái lạc nạ chá tôm này vô bay đầm bay cùng oi miên ca ឆ្លួគ្នាអត់ទេអត់ឆ្លួគ្នាតែគ្រួសារថាក់ស៊ីននិងគ្រួសារហ៊ុនសែនទេប៉ុន្តែប្រជារដ្ឋឆ្លួគ្នាវល់ពេញទាំងទាំងប្រជារដ្ឋថៃទាំងប្រជារដ្ឋខ្មែរកំពុងតែឆ្លួគ្នាវល់ពេញទាំងដោយសារតែតកោថាក់ស៊ីននិងតកោហ៊ុនសែនហ្នឹងហ្នឹងហើយបាទត្រូវតែចរចាដោយមានតឡាការអន្តរជាតិនេះគឺជាជំហរពួកយើងបាទចរចាស្ងាត់ស្ងាត់ទៅពួកវាតដែលដែរហ្នឹងហើយវាអត់មានចេញជាលទ្ធផលអីហ្នឹងហើយវាបានផលប្រយោជន៍គ
ីចូលរួមឬក៏ទៅប្តឹងទៅតុលាការអន្តរជាតិអានឹងបានយើងទទួលយកបានបាទហ្នឹងហើយដល់2ម៉ោងជាងខ្ញុំដល់ម៉ោងណែខ្ញុំយូរជាងគេនិយាយចំអ្នកចូលក្រោយបើចង់នៅទៀតកន្លះម៉ោងទៀតក៏បានខ្ញុំតែគាត់ថានៅមើលតប comment បងប្អូនតិចសិនទៅបងអត់អីទេហើយចាំបិទផងបងតិដាចាចាចាអត់ទេចាំចាំខ្ញុំបិទបងជម្រាបលាខ្ញុំមានប្រាប់ហើយជម្រាបលាទាំងអស់គ្នាអញ្ចឹងបាទអេដល់សិននៅធីតាគាត់នៅអាចមកតាមទៅអូខេបងរតនាគាត់ជញ្ជើញទៅមុនដោយសារគាត់ចេញមកមុនយើងឡើងប៉ុន្មានគាត់ចេញមកមុនយើងប្រហែល1ម៉ោងចិត្ត1ម៉ោងហើយយើងចូលមកក្រោយតតគ្នាទៅហើយមើល comment បងប្អូនតិចតប comment បងប្អូនតិចព្រោះបងឯងបងប្អូនគាត់កដាស់មួយសញ្ញារបស់សភាខ្មែរយួនយកទៅកាត់អាចខ្ញុំអត់ដឹងកដាស់គេចាតារាខាន់ហ៊ុនសែនទេដែលស្ម័គ្រចិត្តធ្វើអាយ៉ងលក់ជាតិឲ្យគេវិញនោះវិជ្ជការហេងច្បាប់នៅស្រុកខ្មែរអត់ធំជាងហ៊ុនសែនសុំជ្រាបល្បិចបោកប្រាស់ហ៊ុនសែនច្រើនណាស់ហ៊ុនសែនឥឡូវណាគឺថាវាដល់ថ្នាក់វាថោកទៀតដល់កម្រិតណាធ្វើដល់ប្រធានព្រឹទ្ធសភាអត់ប្រកាសគួររឿងប្រទេសជាតិឯងមួយថ្ងៃគិតថាវិធីធ្វើម៉េចកំចាត់មនសការវាស្រោបសម្ដេចទាំង4អង្គចាអរគុណច្រើនលោកពូហ៊ីលយូសង្ឃឹមថ្ងៃមួយយួនជាអីស្អីគេលូតចេញមកប្លក់យួនជាអ្នកបញ្ជាហ៊ុនសែនណាសពយួនជាអ្នកបញ្ជាសង្ឃឹមថ្ងៃមួយយួនជាអ្នកបញ្ជាហ៊ុនសែនអាយួនបញ្ជាហ៊ុនសែនយូរទេតាបងមិនសង្ឃឹមថ្ងៃមួយណារាល់ថ្ងៃហ៊ុនសែនអង្គុយឈរតាមបញ្ជាយួនហ្នឹងចាជម្រាបសួរសម្បត្តិទីមមិនអាចចរចាចំពោះថៃនឹងហ៊ុនសែនទេវាមិនមានដំណោះស្រាយទេអញ្ចឹងបានថាការដោះស្រាយតាក់ទងរឿងបញ្ហាកោះគុជនោះណាគឺយើងត្រូវតែប្រឹងទៅតុលាការអន្តរជាតិណាត្រូវដោះស្រាយដោយតុលាការអន្តរជាតិមិនអាចណាចរចាទ្វេភាគីរវាងហ៊ុនសែននឹងថាក់ស៊ីនឹងបានទេប្រជាពលរដ្ឋថៃនិងពលរដ្ឋខ្មែរនៅតែមានការមិនអស់ចិត្តនៅតែមានបញ្ហាលិខិតរបស់សភាខ្មែរដកខ្លួនចេញពី CL វិញអាវាកុហកទេបងអត់មានដកខ្លួនទេវាគ្មានដកខ្លួនទេឥឡូវនេះហាក្រុមហ៊ុនយួននៅលើទឹកដីទាំង4ខេត្តឯងតំបន់ CLV ហ្នឹងណាកំពុងបង្ហាញ